นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะมัตโตปรัตตนะกะยัสสะยังนะอังโตสรุปมัสการปลายกองตุงจำพวกพระพุทธวันอารามคนในสัมมาสัมพุทธองค์นั่งทรงสรุปมัสการจำพวกพระพุทธแห่งจึงประกาศจึงประพฤติญาติพอประกาศมวยนั่งพระนาคุปตะรักพอประกาศมวยនឹងទូលគោរពមកការចំពោះព្រះអរិយសង្ឃដោយសេចក្តីគោរពទូលមកការចំពោះព្រះរាជាណាចក្រទ្រង់ប្រហានមានព្រះពុទ្ធសាសនាចារ្យរីជាតនៈណាតូព្រះអនុញ្ញាតលោកជាព្រះគ្រូបញ្ញាអធិការប្រកាន់ពុទ្ធអង្គមានប្រវត្តិមាននៅក្នុងឱកាសនេះហើយក៏សូមសម្រាប់ក៏តាមគូជាពុទ្ធបរិស័ទគ្រប់គ្រងទាំងអស់ដែលបានជឿមកពីគ្រប់បច្ចេកាជារីដើម្បីមកចូលរួមក្នុងកម្មវិធីបុណ្យឡាវិញហើយថាកូនបញ្ចុះខំសេមានៅវត្តព្រៃខោនេះចន្ទថ្ងៃនេះជាថ្ងៃទី2នៃការបន់បញ្ចុះខੰសិមានេះ3បន់ថ្ងៃទី3ហើយណាគឺសមាគរជាថ្ងៃទី3ហើយចាំរយៈកាលប្រហែលថ្ងៃនេះក៏យោងមានពុទ្ធបរិស័ទគុណជាសំគប់ព្រះអង្គបានបំពេញកម្មការមហាកុសលទៅកាលមហាមានតន្ត្រីការទូលមុនចម្ការកម្មរដ្ឋដល់ទេសនារបស់ស្វាយគុំរដ្ឋណត្រៃរហូតមានការរំបានតាមនឹងចំពោះហើយហើយចឹងអង្គថ្ងៃនេះកោទៀតក៏កម្មវិធីត្រូវបន្តទៅទៀតដែលត្រូវនិមន្តកម្មវិធីសម្ដែងនៅប្រព័ន្ធទេសនាបន្តទីកាយចម្ងាំកម្មរិទ្ធមកចាំការសម្ដែងធម៌មានតែ1មានតែ2ផ្នែកបច្ឆោតកាយវិរិយឬស្បែកបាច់ការឧបត្ថម្ភឲ្យហើយចាំថ្ងៃនេះក៏ឈានចូលមកដល់ថ្ងៃទី3ក៏សម្ដែងបន្ទាត់ទេសនាផ្នែកសង្ឃយលាព្រះ3ម្ដងចឹងក៏បានអរិយលាបុណ្យមកទៀតចាំ3រូបនេះឲ្យជាសម្ដែងនៅព្រះធម៌ទេសនាផ្នែកសង្ឃយលាព្រះ3ដែលមានតាំងពីបរិបរាណមកហើយឯកាសំដែងនឹងមែនតែទីគឺសំអាតតាមសំអាតថាបុរាយសាជុំស
កម្មអាចស្ដាប់ទៅជុំជ្រះឡៃទីកម្មនដើម្បីមានការដឹកដោតគូចោតគូអំពីបញ្ហាកម្មទាំងទេតើតើទៅនឹងធម្មនៃចាំមិនមែនជាការតាំងខ្លួនថាខ្លួនជាកម្មមិនមែនដែរអត់ណៃនិយាយព្រោះប្រកាសតបໃດយកបីໃດកម្មໃດសកម្មកាយជាកម្មអង្គរូបានសម្រេចជាកម្មកម្មអរំតបទូជាប្រាំជាអត់ទៅហើយប្រព័ន្ធតែដែលឡាយខ្ញុំកម្មាធិការចាប់ឲ្យរួចទេក៏ដូចជាសកម្មអរំតបផ្សេងផ្សេងទៀតដែលនោះចំណាយប្រព័ន្ធទេសនាតាមសំមត់គ្នានោះដែលតាមចូលទៅប្រាប់អង្គនោះក៏ទេដែរតែទៅទៅវិញប្រកាសតាមអង្គតាមវិបប្រពៃណីពីបុរាណមកតែប៉ុណ្ណឹងទេហើយរៀបចំមានតាមការជួតាមទីប្រពៃណីតាមទីប្រកោននិងតាមទីប្រតិផងដោយការតែជំនន់ប្រកាសយ៉ាងរបស់កម្មាសំពុទ្ធកម្មចារ្យដែលជាប្រអង្គជាច្រើនរលខំរួមអង្គការនោះហើយលោកធ្វើសន្តិជំនាញលើកទី1បន្តពីកម្មាសំពុទ្ធកម្មចារ្យរំត្រង់បរិបទានទៅសម្ដែងនឹងបញ្ញត្តិរបស់អង្គថាតើមានប្រកបណាវិន័យនោះមានយ៉ាងណាមានប្រមាណធម្មខណ្ឌដូចនឹងលោកបាយចៃទៅទៅធម្មខណ្ឌដៃនេះនៅកន្លែងណាខ្លះប្រារូបបុគ្គលណាហើយហេតុអ្វីអញ្ចឹងលោកចៃគៀឆោយកម្មលៃអញ្ចឹងលោកគេកម្មនេះលោកខោវិលយ៉ាងទៅឬព្រះអង្គលោកចាំកំណត់កម្ម8ទៅ4ខណ្ឌធម្មខណ្ឌអញ្ចឹងលោកចាំកម្មនោះដោតឆ្លៃរបស់ស្ថានអីតោះនឹងព្រះអភិគមអញ្ចឹងយើងរៀបតាមអាននឹងមិនមែនថាធម្មកថាទេសនានឹងតាមខ្លួនព្រះអរហន្តហើយនិយាយកំផែងសំចិត្តក្នុងបទរក៏លើកទៅថាព្រះអរហន្តលោកដែលជាផ្នែកនេះអ្នកនិយាយអញ្ចឹងណាបានជាថានិយាយការពារហើយហើយថាមិនមែនតាមខ្លួនទេទេណាអញ្ចឹងលោកជាគ្រៀបក៏ប៉ុណ្ណឹងហើយក៏ថ្ងៃនេះតាមនិមົນចំណាមកាភិឲ្យធ្វើជាអាកាសកដែលជាអ្នកមានទូទីសួរនៅព្រះកម្ពីចាំ3គឺប្រកបវិន័យដល់ប្រពន្ធជាចាំ2ប្រងទី1គឺថាអង្គគុំនៅលើខំវិសនៈខាងខ្លាំងគឺព្រះមនីកោសលទុំសតតែជាបរិជាតិណាស់ណាស់គោនិងជាព្រះនិពន្ធរាជនីក្នុងពេញអង្គទ្រង់គង់នៅវត្តបទុមបដៃវិជ្ជបរារាមហើយតាមពេលនេះគឺថាតែតាំងនេះជាព្រះបរិយដែលមានយទីឆ្លោតនៅចាំទីប្រណីហើយក៏ខ្លួននឹងមិនអស់ទេពីមើលពុកគាត់ប្រកបខាងនោះទៅធ្វើសឹកតែ3ខែយ៉ាងតិចបានជាបន្តចប់
ពេលខ្លះតាមមួយឆ្នាំនោះក៏តមានដែរការឆ្នាំនោះក្រោយពីអង្គព្រះទានបាន3ខែបាន100ឆ្នាំមានការធ្វើសង្គមវិទ្យាទៅទី1ទី2រហូតមានដល់ទៅទី5នោះដល់ចប់នៅទី5នៅស្រីលង្កានោះបានចាទុកនៅនៃពុទ្ធវចនៈហ្នឹងទៅក្នុងសត្វអាសត្វជាភាសាសយាមខាងនោះបានក្រោយមកបានតែពុទ្ធពុទ្ធសាចាការទីពុទ្ធសាសនាវត្តទី10នៃថាបានជា900ឆ្នាំពុទ្ធសាសនាបានលោកទៅប្រែពីភាសាសយាមកមកជាភាសាបាលីវិញបានព្រះដល់របស់ពុទ្ធយើងមកគ្នាសិក្សាចូលដល់ប្រថ្ងៃហើយចាក់ទៅជាពុទ្ធវចនៈហ្នឹងទៅពីប្រតារដាក់ស្មារតីមាន110ទៀតរកចាក់ទៀតអញ្ចឹងអង្គជាអបល័យខ្លោយរបស់ប្រវិន័យតាមការតាមវិលាមកទៀតហើយអាចមកទៀតធ្វើទៅបានក្នុងពេលនេះហើយទៅប្រជាការគុំលើធម៌ជាសង្ឃាខាងពេលនេះគឺថាព្រះនាមព្រះរៈអមតៈថាសេចក្ដីស្នាអង្គគុំនៅវត្តយកតាស្រុកស្រីយើងធ្វើដែលពូមកកាត់ពីកងចាមកមកទូលមានតែដល់ហើយលោកតាមណាតែទេទៅលបាយខាងណាបានកាត់ក្នុងដល់ណាអមែនយ៉ាងនោះជាយ៉ាងមានទួលទីខោនៅកាត់ពីកាត់តាមតែកាត់ឬហើយកាត់ប្រសូតនៅកាត់ពីព្រះអង្គបាទអង្គកថាអត្តនេះហើយមានការអានត្រៃគន្ធចក្រថាលៀកកថាចាំពួនព្រះអង្គគឺមានគុណទីអានត្រៃតាមការបុរាណនោះក៏ឡៃតែអានគឺអានជាសង្ខេបតពីប្រវលិញគឺអានជាសង្ខេបយ៉ាងទៅមានផែនបាត់និងរូបកម្មអានត្រៃខែកកៅទៅផ្សេងទៅនៅបាត់បងរណៃទៅពុកចាំស្ងទៅហ្នឹងតែព្រោះខ្លួនគ្នាតាមដៃហ្នឹងវាបែបអត់បរាងផ្លែយើងតាំងពីដើមមកអញ្ចឹងយើងកុំខ្លាចយូរអីពេលហ្នឹងយូរយូរមានបន្តយើងយូរទៅអាចថាអានត្រៃអានអីផងអាចទៅទីមកដល់ណាអាចទៅបានណាមានតែបញ្ចប់ពីមកហើយឆ្នាំណាយូរមានបាត់ទៅខ្លួនទៅចប់ហ្នឹងតែចឹងកណ្ដាលពេលប្រហែល2ម៉ោងគិតថាសบายមិនស្គាល់ម្ដងទៅក៏បានស្គាល់ទៅតាមបានចំណៃអារម្មណ៍ខ្លះអញ្ចឹងមិនបាច់ទួឲ្យស្គាល់ថាបងបងទេពេលដល់ទៅថាដល់រឿងនេះទៅហើយដល់រឿងព្រះទេសនាទៅហើយយើងចាំបាច់យើងចាំបងបងហ្នឹងតែបងបងចង់ចេញយកតាមណាចង់ចេញគឺដល់ចាក់ស្អាងឥឡូវបានទេអញ្ចឹងនៅចាំចាំទៅបងចាំសួរមិនអាចសួរទៅពីអង្គទេសួរម្ដងម្អងហើយទៅពីទៅតសួរម្ដងដល់ពីដែរអញ្ចឹងប្រាប់បល័យនោះយើងយកស្លាប់
ិញ្ចឹងចាំពីប្រដីចាំកម្មឲ្យខ្លោយថាកពីប្រដីហ្នឹងព្រះអង្គសម្ដែងមកថាមានប្រមាណកពីហើយបើគិតជាធម្មខណ្ឌវិញលោកបែងចែកប្រមាណធម្មខណ្ឌទៅប្រាក់ប្រល័យពីមុនឆ្លើយសត្វអ្នកមកដែលជាសត្វខ្ញុំព្រះអង្គទៅត្រាប់មកការទីទួលគុណព្រះរតនត្រ័យទាំង3ទីទីទីគោរពជាផ្លាតត្រ័យនេះសូមបាយគុំសិក្សាពីព្រះធម្មចារ្យទៅជាជាព្រះពុទ្ធកោសាជាកោបណាព្រះចៅកាព្រះរាជាទុកប្រអប់ដោយសេចក្តីគោរពជាខ្លាំងជីវរពលនិយមប្រកបតែតាមទូទៅពុទ្ធបរិស័ទទាំងអស់ដោយសេចក្តីរាប់អានដល់សប្បុរសពោសាធវោហើយអស់សត្វសប្បុរសទាំងឡាយបព្វសម្ដេចព្រះមហាក្សត្រដល់ប្រសើរខ្ញុំគណៈទទួលសន្និបាតនេះជាព្រះឧបរាជព្រមហើយមកផ្នែកទេសនានោះតាមបច្ចុប្បន្នក្នុងប្រទេសសេរីលង្កានោះគឺមានព្រះសន្និបាតចិននេះជាយោងារនៅព្រះរហន្តទាំងឡាយតាក់ជានាមបញ្ញត្តិភិក្ខុនៅពូរបស់ព្រះអនុរមកមកនេះហៅថាអនុរទេបងគឺគុណអនុរទេបងហើយយើងក៏យកប្រើដោយដៃគោរពទេសនាយ៉ាងណាតាមព្រះយមនាព្រមហើយទេសនានូវនិមន្តយូរហើយព្រះពុទ្ធពុទ្ធាចារ្យនៅប្រជាអការនិមន្តទុកយូរហើយប៉ុន្តែគ្រាន់តែអញ្ចឹងសួរមកចុះបើឲ្យសួរមិនដឹងសួរតាសួរចុះកលណាចេះខ្ញុំមិនអាចឆ្លើយហ្នឹងហើយកលណានៅអត់ចេះប្រទេសវិញប៉ុណ្ណឹងទេហ្នឹងហើយខ្ញុំយកតែនិយាយគ្នាអត់ទេក៏វិន័យនៅក្នុងពុទ្ធសាសនាគឺសំដៅដល់ការអប់រំទូរៀនកាយនិងវិជ្ជាឲ្យមានរបៀបរៀបរយហើយមាន5កម្ពីនិងមាន21000ធម្មខណ្ឌសូមព្រះមហាក្សត្រនិមន្តជ្រាបសាធុសាធុជាថាបិញហើយព្រះមហាបល័យប៉ុន្តែមានតាមអញ្ចឹងយើងមានមិនតាន់អន្តថាគូមួយមួយតែមួយទេសូមនិមន្តរកសាធុទាំង5នោះគឺអាចិកម្មបាជតិយៈមហាវេជលវេនៅបរិវារៈប្រជុំត្រូវ5 7ឆ្នាំប្រមាណកាសោកសូមនិមន្តជ្រាបាទគោជ្រាបហើយ20ហើយចាំយោជាពុទ្ធបរិស័ទបានជ្រាបហើយចំណៃទាំងព្រះកលៃបានប្រតិកម្មដល់មិនគឺសម្រាប់អប់រំកាយនិងវិការឲ្យមានសកម្មភាពរបៀបរៀបរយល្អនៃនឹងគ្រប់គ្រងតែកាយនិងវិការទេព្រះដូចជាបត់តសម្រាប់ត្រង់អវត្រង់ចាំដូចជាដែរវិន័យនេះសម្រាប់ត្រង់កាយវិញ្ញាណរបស់មនុស្សនឹងឲ្យមានរបៀបរៀបរយល្អកម្លាំងជាជាកម្លាំងស្ទើរឲ្យថាត់ក្នុងសម្រាប់ងាត់ឲ្យថាត់ក្នុងវិន័យហើយ
មានលក្ខណៈសម្រួលហើយចំណេញចំណាមានការកំពោលទូចិត្តកោអាក្រក់មានន័យអត្តយោកាយនឹងកុំចំណេញចំណាមឥតដាក់ងប់នឹងន័យនឹងគ្រប់ត្រូវនឹងដូចជាបង្កប់យ៉ាងបាទបាទទឹកអរតាមតាមល្អគុកអរតាមតាមល្អចាំដូចគ្នាដល់កណ្ដាលមនុស្សយើងគោរពចំណេញគោរពច្បាប់ហើយពុកជាមនុស្សនឹងកើតទៅជាមនុស្សល្អសង្គមនឹងក៏ជាសង្គមល្អពួកមនុស្សគោរពនៃមនុស្សគោរពច្បាស់មានការចម្រើនទាំងស្មារតីមានការចម្រើនទាំងសម្ភារៈចម្រើនទាំងអស់នៅពេលណាមនុស្សនឹងច្បាស់ត្រូវបានគោរពបានល្អហើយមួយទៀតនៅក្នុងថ្ងៃនេះបើយើងចូលទៅក្នុងកម្មវិធីបំព្រះកល័យឃើញថាមានការបញ្ចុះខណ្ឌសីមាព្រះវិហារថ្មីតែយើងមើលឃើញចិត្តសីមាកម្មនេះបើយើងមើលទៅតាមប្រកបរបស់ពុទ្ធោវិទឃើញថាចាត់ទុកថាដែលក្នុងកម្មវិធីប្រវណីដែលទៀនធ្វើឡើងសីមាគណៈយន្តក្នុងពេលហ្នឹងគឺជាទៀនក្នុងប្រវណីមានការធ្វើសោញាទុតិយកម្មវិជ្ជាហើយថាចប់ខណ្ឌសីមានោះអញ្ចឹងខាងមុខនេះបន្តពីសំដែងធម៌ទេសនាសង្គីមានព្រះ3ហើយហ្នឹងគឺមានការសោញាទុតិយកម្មវិជ្ជាដែលនោះទៀតហើយក៏សោញាត់សីមានោះនឹងគឺកិច្ចកម្មប្រសំចូលបញ្ចប់សីមាអលខាសមាគឺសមមសីមានឹងអញ្ចឹងចាំដល់ពីហេតុតាមតើថាតើបសមាសពុទ្ធជាអង្គចាស់មានមូលហេតុអ្វីចាំបែបអីព្រះអង្គអនុញ្ញាតឲ្យចាំពីគោលសំនៅក្នុងសាសនានេះសមមសីមាសីមាអង្គសូមអរតនីឆ្លោសពុទ្ធបពិតសន្តានព្រះមហាកាសត្របាទចម្រើនតាមម្ចាស់ព្រះអង្គញាតិញោមពុទ្ធបរិស័ទសប្បុរសប្រសិទ្ធទាំងឡាយបានជាព្រះសច្ចមូលីសង្ឃពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់អនុញ្ញាតនៅសិលានេះព្រោះយល់ឃើញតាមអធិស្ឋានការលើកឡើងអំពីរបស់ទាំងឡាយមានព្រះរាជាប្របាទសិលទីតតាមជាដើមថាសាសនាប្រសិទ្ធតីដូចជាអាចារ្យនៃសិក្ខាហ្នឹងក៏ជាប្រជុំគ្នាធ្វើជួបជុំគ្នាសម្រាប់ការបន្តអញ្ចឹងព្រះសមណៈគ្រប់ប្រអងគួរតែជួបជុំគ្នាដើម្បីជម្រះនៅអកុសលផ្សេងៗហើយចម្រើននៅសេចក្តីល្អគុណធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់អនុញ្ញាតតាមអធិស្ឋានហើយជាបន្តបន្ទាប់ដើម្បីឲ្យពិភពសាសនាក្នុងពុទ្ធសាសនាមន្ទិលនេះបានជួបជុំគ្នាសំដែងរួមរងគ្នានៅក្នុងអាវាសមួយកំណត់ទីកន្លែងច្បាស់លាស់ចាំបាច់បានជាព្រះអង្គទ្រង់អនុញ្ញាតថាលោកជឿទិដ្ឋិទវេសីមังសម្មន្តិតំលៀនគ្រប់ទាំងឡាយខាងគាត់ទ្រង់អនុញ្ញាតនៅសីមានេះហេតុប៉ុណ្ណេះផ្លៃសង្ខេបប៉ុណ្ណេះជាដើមសូមប្រកាសកាសនិមន្តជ្រាបសាធុសាធុព្រះហើយប្រសិទ្ធហើយ
ប្រាប់ប្រៃឃើញថាបើស្រាយបានត្រង់ទៅហើយចឹងលោកវាយល់អំពីតាមឯតាមចំនៃការដែលរដ្ឋបាលសង្ឃុតជាអង្គការព្រះអង្គទ្រង់អនុញ្ញាតឲ្យប្រាប់ពីគុកសង្ឃក្នុងសាសនារបស់ព្រះអង្គបានធ្វើសន្និបាតសីមាឲ្យវិញ្ញាណស្រួលណាស់ដល់ការទៅធ្វើសង្ឃកម្មនានាព្រោះថាពីគុកសង្ឃទៅធ្វើសង្ឃកម្មផ្សេងមានតាំងពីអបោសកកម្មឯកតោនឹងចាំបាច់ពីថាត្រូវការធ្វើទៅក្នុងសីមាកម្មនេះអញ្ចឹងចាំស្រួលតព្រះបរិយាជាបន្ថែមទៀតថាតើព្រះវិជាថ្មីមួយដែលកើតឡើងកសាងឡើងរួចជាស្រេចបាច់ហើយបើសិនជាប្រតិភពសត្វមិនបានសូវចោលឬសំបត្តិសីមាទេតើត្រូវវានោះអាចទៅធ្វើសង្កកម្មបានទេសូមរតនីសាធុបព្វសំដេចព្រះមហាក្សត្រប្រកាសនាមចាស់ព្រះអង្គយាងយងប្រុសស្រីទាំងអស់តាមព្រឹកនៅក្នុងអវត្តមួយមួយក្រំតែគេចាប់បានប្រកាសវត្តព្រៀងមានទៅទៅបន្តជុំវិញវត្តត្រង់ណាទីជុំវិញនោះគេហៅថាសីមាយាយោណាប្រកាសវត្តវត្តមានចម្ងោប្រមាណជុំវិញវត្តគេហៅថាសីមាសីមាបានន័យថាម៉េចយោទេតាមសំរកម្មយោសីមាណាបានន័យថាម៉េចជាភាសាណាក៏ពាក់អញ្ចឹងក្រោយតែប្រកាសវត្តមួយហ្នឹងសីមាមានតែហ្នឹងយោរបបវត្តទីតែកំណត់ជុំវិញហ្នឹងគេហៅថាឧបបចារសីមាអញ្ចឹងមិនចាំបាច់និយាយឲ្យដល់តែមានពាក្យហើយមិនដល់ជុំសីមាមានសីមាស្រេចជុំវិញអញ្ចឹងចង់ធ្វើរបបសព្វចាំក៏បានចង់ប្រគល់ក៏របស់ក៏បានប៉ុន្តែមានកត្តាណៃពិសេសត្រង់ថាយើងបច្ចុប្បន្នសីមានេះបានស្រេចថាសីមាដែលមិនរំលៀសដល់សង្ឃកម្មបើសិនណាជាឧបមាថាក្នុងវត្តព្រះហូរយើងនេះមានពិភព100អង្គអញ្ចឹងយើងយកចាប់ប្រគល់គាត់របស់បើគ្មានខណ្ឌសីមាជាព្រះវិហារនេះទេតតតែមិនដល់100អង្គគុំជាប់អាក្រក់និងបាត់ធ្វើកម្មកើតហើយបើមិនព្រះវិហារទេមន្ត5អង្គ10អង្គនេះក៏បានលោកគង់ក្នុងវត្តនេះជាធម្មតាមិនរងាដល់សង្ឃកម្មនឹងយល់ណាប៉ុណ្ណឹងក៏សូមព្រះមហាការសពនិមន្តជ្រាបសាធុសាធុជាផៅអញ្ចឹងសីមាឃើញថាទៅពេលដែលបង្កើតគាត់បកតូនគាត់ប្រកបធ្វើការដំណើរទៅហើយសីមាកើតតាមហើយហើយការបញ្ជាសីមាចិត្តគឺសង្ឃកម្មផ្សេងផ្សេងបានក៏ប៉ុន្តែថាចុះនៅក្នុងសង្គមកម្ពុជាយើងនៅក្នុងកម្ពុជារបស់យើងនេះសព្វថ្ងៃយើងអ្នកកាន់ព្រះពុទ្ធសាសនាទេរវាទអញ្ចឹងជាទូទៅយើងជឿលើប្រើប្រាស់នៅសីមាណាគឺសីមាពលមានច្រើន
មានតាំងពីឧបចារសីមាមានតាំងពីសមាសង្ឃាស័កសីមាមានតាំងពីទេកៃបរាពុទ្ធាស័កសីមាមានតាំងពីគាត់សីមាអគាត់សីមាមានដល់រហូតដល់ក្នុងអគាត់សីមាមានពីសីមាក៏តកពីបាក់សីមាមានសត្វតោផាត់ក្រាក់សីមាមានច្រើនសីមាហ្នឹងញាតអបញ្ញាតាមពេលតាមវេលាការដែលតាមចាំពុទ្ធជាអាចទុំគុំទៅមានដល់តាមអបញ្ញាអបញ្ញាមកបកបកគូហើយមកយ៉ាងអញ្ចឹងក្នុងកម្ពុជារបស់យើងហ្នឹងជាទុំទៅទៅតាមជារឹងយកសីមាមួយណាសូមរិទ្ធិនិឆោសាធុញញោមពុទ្ធបរិស័ទសត្វរស់ប្រស័យទាំងអស់ប្រហែលជាបបាក់ស្ដាប់ប្រទេសសីមាហ្នឹងហើយបបាក់ធម្មតាបានរៀនមើលច្រើនមកហើយប្រហែលជាមិនចាំហ្នឹងប៉ុន្តែនេះជាធម្មទេប៉ុណ្ណាដើម្បីបញ្ជាក់អំពីធម៌នៃរបស់ព្រះសម្មាសម្ពុទ្ធសម្ដែងប្រទេសព្រះមហាកស្សបអំបញ្ញមិញឆ្លើយលួចហើយថាសីមាប្រតិមានវត្តគឺមានឧបចារសីមាឧបចារសីមាគឺរបស់វត្តនេះឯងគេហៅថាអវត្តសីមាគឺសីមាដែលពិភពសង្ឃមិនចាំបាច់ប្រជុំគ្នាសូមចងសន្និបាតហើយដល់វត្តភសីមាគឺសម្ដៅលោកសីមាដែលពិភពសង្ឃចាប់ពីគុណអង្គប្រជុំគ្នាសូមចងសន្និបាតអញ្ចឹងមានសីមាមួយក្នុងកម្ពុជាយើងនឹងតែឋិតនៅក្នុងវត្តសីមាដែលជាមហាសីមានោះគឺខណ្ឌៈសីមាណាហៅថាសីមាបច្ចុប្បន្នមិនរជាដល់សង្កកម្មឬហៅថាខណ្ឌៈសីមាក៏បានណាសីមាតូចឋិតនៅក្នុងវត្តជាសីមាឬមហាសីមានឹងឯងនឹងនេះអញ្ចឹងកម្ពុជាយើងនឹងហើយតែធ្វើប៉ុណ្្នឹងគឺធ្វើប៉ុណ្្នឹងទៅយកខណ្ឌៈសីមាចំណែកបានជាព្រះវិហារនេះយើងហៅថាខណ្ឌៈសីមានេះក្នុងកម្ពុជារដ្ឋសូមព្រះមហាក្សត្រនិមន្តជ្រាបសាធុសាធុជាហើយប្របីហើយកម្មលៃឃើញថាខ្លោបានត្រង់ទៅហើយអញ្ចឹងយើងមានគោលច្បាស់ហើយសាវិហារនេះតាមចំណុចហ្នឹងហៅថាបើចប់ខណ្ឌៈសីមាតាមសូសន្និបាតចំមានតាំងពីការសួរនិមិត្តមានតាំងការសួរនិមិត្តនៅជុំវិញកម្មវិធីហ្នឹងអញ្ចឹងមានប្រវត្តិធូរលោកដឹកនាំធ្វើមានតាំងពីការសួរការចំសន្និបាតសីមាឲ្យរហូតដល់សន្និបាតរួមបង្កើតយ៉ាងប្រវត្តិនេះហៅថារូបអបសុទ្ធសមាហើយយើងមានខ្លែងខ្លះក៏ហៅរូបអបសុទ្ធអត់ដល់ដល់ក៏ប្រវត្តិស្គាល់តែប្រវត្តិដល់ទៅប្រាប់ទៀតថារូបអបសុទ្ធអត់ខំខ្លះហៅឡាយភាសាមករហូតដល់ហៅថារូបបកតែចាំទៀតដល់រូបតោរូបបោចំណាទៀតទៅតាមពិតមកទៀតថាអបោសខាន់ហ្នឹងរូបបោសខាន់ហ្នឹងឬក៏ហៅថាបោសអាទិរិយបោសអនិងអាទិរិយ
ហើយថានោះក៏អស់សត្វដែរគឺកន្លែងដែលប្រសពធ្វើសង្ឃកម្មកន្លែងដែលប្រសពធ្វើសង្ឃកម្មវាមានតាំងពីរបរណាកម្មចេញប្រសាហើយដល់ផលកម្មអបោសតកម្មឧបសម្បទាកម្មមានកម្មការទៀតទៅក្នុងពុទ្ធសាសនាហ្នឹងដែលប្រសពចាំបាច់ទៅធ្វើណាចាំបាច់ទៅធ្វើគឺធ្វើទៅក្នុងអរិយសម្មាហ្នឹងចាំបាច់បានជាជើងទាំងអស់គ្នាជាលក្ខណ៍ពុទ្ធសាសនាជាលក្ខណ៍ពុទ្ធសាសនាហ្នឹងអត់តម្លៃខ្លួនណាពពោះប្រវត្តិពពោះរោគបោសំណាក់ពលអបមាក៏នៅតែរួចដែរកាន់តាយូរឆាប់ក៏បានដែរទេក៏ប៉ុន្តែពងតែរួចតែថាអ្វីតែថាជំនឿជឿជាក់ទៅលើរោគបោសទៅលើប្រវត្តិហ្នឹងថាជារឿងសំខាន់សម្រាប់ប្រសង់ធ្វើសង្ឃកម្មកម្មកម្មលៀនទៅក្នុងពុទ្ធសាសនាដែលធម្មតាពុទ្ធកម្មជាប្រំគ្រប់បញ្ញត្តិមកថាអោធ្វើសង្ឃកម្មឯងបាទអញ្ចឹងធ្វើយើងទៅក្នុងខណ្ឌសមានេះតែក្នុងកម្មជារបស់យើងឬយើងតែគិតថាមានកាយស្រួលមិនមានអន្តរាយតតកម្មចូលប្រឡេបានប្រកាសខាងដើមហើយថាគឺមនុស្សជាដល់ការធ្វើសង្ឃកម្មនឹងមិនរំបានក្នុងការធ្វើសង្ឃកម្មអាចជាអាការហើយចឹងក្រៅពីនេះមានច្រើនទៅទៀតមានតែកិច្ចប្រកបបរិយាយអត្ថប្រយោជន៍ទៅនឹងច្រើនណាស់ក៏ប៉ុន្តែក្នុងពេលនេះគិតថាក៏ប៉ុណ្្នឹងទៅចុះបានតែចូលផ្សេងផ្សេងយ៉ាងយ៉ាងអំពីសេវាកម្មយ៉ាងហោចណាស់ប្រយោគយល់ថាសីមាដែលប្រសងធ្វើនឹងហើយថាខណ្ឌសីមាដែរយ៉ាងហោចណាស់ប្រយោគប៉ុណ្ណឹងដែរបើបានយល់ទេណាប្រយោគដែរនៅក្នុងកម្មវិជ្ជារបស់យើងណែរាល់ថ្ងៃហ្នឹងគឺប្រសងធ្វើនៅក្នុងសីមាមួយឈ្មោះថាខណ្ឌសីមាអាហ្នឹងទៅយល់ដែរបាទចាំពីណាថាផ្សេងផ្សេងទៀតដែលរឿងសីមាផ្សេងផ្សេងទៀតអាចខ្ញុំដាក់ដាក់ទៅរឿងខាត់ដែលសីមាទៅតាមធ្វើនៅក្នុងកម្មវិជ្ជារាល់ថ្ងៃនិងបរិធានអាចកម្មវិជ្ជារាល់ថ្ងៃគឺធ្វើនៅក្នុងកម្មសីមាហើយមានប្រយោជន៍សំខាន់សម្រាប់កម្មអាចារ្យហ្នឹងរឿងអានសំនេះចាប់ជួរទៅយ៉ាងណាព្រោះយ៉ាងណាចាប់មូលដ្ឋានសំខាន់ជឿនសីមាសំណាក់ទៀតហ្នឹងណាតែឥឡូវទេយើងយ៉ាងសំខាន់មិនអំពីការធ្វើរបស់វាសង្កោវាកាធ្វើសីមាហ្នឹងអឺយ៉ាងណាយ៉ាងណាហ្នឹងគិតថាប្រមោកថាបានប៉ុណ្ណឹងតែចុះហើយចាប់តែប្រមាថទៅយកយ៉ាងណាហ្នឹងអញ្ចឹងបញ្ចប់កម្មវិធីប្រវត្តិប៉ុណ្ណេះប៉ុន្តែដើម្បីចូលទៅដល់ទៅទីប្រកបវាហៅការសកម្មដើម្បីចាប់បៃតងវិជ្ជានោះក៏សូមរដ្ឋនីត្រាងៀតសំខែយ៉ាងមួយប្រអងនៃការស្វាគមន៍នៅដើម្បីសំខែនៃការពីប្រវត្តិតាមបែបបទបុរាណខ្មែររបស់យើងទៅតទៅអ
Oh.
តាគ្រូព្រះវិខែតាគួនព្រះអង្គតាមស្វាធិយនៅបាលីគាថាទាំងពីរប្រវេលីតាមបែបផអត់ពេញបែបថាសូមអរគុណច្រើនទេវពរមហាបតាឥឡូវនេះចូលមកដល់ទាំងពីរប្រតូឬហៅថាសំខាន់បីដាក់ដែលជាព្រះញាណីរបស់ព្រះអង្គជាញាណីព្រោះតែទីខោនៅចំពីប្រកបអញ្ចឹងថ្ងៃនេះខ្ញុំបកកំណានទៅចំដល់ទាំងទួតាមព្រះអង្គថាចំពីប្រកបរហូតថាប្រតាមអរិយតាដែលព្រះសត្វតាចិត្តញាណព្រះអង្គត្រង់សម្ដែងទុកដល់នោះតាមតាមៀនប្រមាណទាំងពីរហើយក៏គិតជាធម្មខាន់មានប្រមាណធម្មខាន់ចូលបរិធានាក្រោយណាត់ណាត់ផលត្រង់ខាងដើមរបស់តាទូលកោយកប្រអងចូលប្រកបឯកទេសធម្មការក្រាបថ្វាយបង្គំអរគុណគ្រប់ណាត្រីជាផ្លាតពុពុរបស់សូមតាមបាយគុំពុពុរតាមតាមចិត្តរបស់ចិត្តតាមទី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 អាចទៅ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 ជាផ្នែកទៅពុទ្ធសាសនាគំពោលនិងចូលការផ្សាយគុំចិត្តពុទ្ធតោជាប្រែពុទ្ធធម្មាចារ្យដែលជាប្រការអធិការរបស់ព្រះគោប្រទៀងព្រះវិជាតនាព្រះសារានព្រះសត្វឡោនៅសេចក្តីគោរពព្រះថាទៅពុទ្ធសាសនាចិត្តធម៌ចូលកាត់នេះគឺប្រកបយកចក្រណាអាភិជាតិមានទូរទីជាព្រះមហាអង្គដែលព្រះមហាកសបៈសម្ដេចព្រះអង្គចាស់បានតែតាំងជាចេញលាព្រះអរហន្តបានសម្ដែងពុទ្ធអរុបអនុវិជ្ជាព្រះអង្គដែលជាជាព្រះមហាអង្គអតីតអរងបច្ចុប្បន្ននេះនៅអរងទឹកសម័យពុទ្ធកាលទេអរងទីតតោទីសភោទីឡាយតបតតអរងសម័យព្រះអង្គជាតែងជាតែទឹកជាអាកាសបានក៏តែអរងអរងបានអាយទេនោះតែចូលអភ័យទោសទីសម្ណាក់ទៅតែជាអបចាអព្ភិត្រាទេរៈទេរៈទេរៈព្រះអង្គផងដែលលោកការសំដែងទៅហើយតាមផ្លាត់តាមប្រការណាប្រសងខាងទៅអព្ភិត្រាទោសតោអស់នៅក្នុងកណ្ណាទទួលប្រអប់គំធម៌ភាពក្នុងទិដ្ឋផងទេពុទ្ធត្រាមហាកសបៈតោសម្ដែងតាមតែព្រះមហាកសបៈព្រះអង្គបានបន្តសួរពីតពីទៅក្នុងបច្ចុប្បន្នតាមសម្ដីរបស់ឡើយ
ថាទៅពីនៅក្នុងបសុទ្ធមានតាមទៅពីណាសូទិញសម្រាប់ព្រះអង្គចាស់ជាមួយព្រះតាមធោតាមធោទៀតហើយប្រពៃហើយចាំណាំប្រាំទៅពីនោះបរោគជាឈ្មោះទៅពីអ្វីប្រាក់ទៅអ្នកសូមរកគ្នាបានតែបបិទ្ធសម្ដេចអង្គចាស់ជាព្រះមហាកាសត្រក៏ប្រសើរប្រាប់ទៅពីនោះមានទិសឆិកាយមជ្ឈមៈវិកាយអង្គតតវិកាយសង្គតវិកាយនិងអបកវិកាយសូមជាសម្ដេចអង្គចាស់ជាមួយគ្រាតាគ្រូជាថៅហើយបានស្ដាប់មែនវិញ្ញាណណាដល់ប្រណាំប្រកាន់ចាំមែនក៏ប៉ុន្តែបើគិតពីធម្មខណ្ឌមានប្រមាណធម្មខណ្ឌចូលរដ្ឋលាបន្តែបបិទ្ធព្រះអរិយកសបៈអង្គម្ចាស់ហើយតាមតែព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់ស្ដេចព្រះអង្គទ្រង់តែសម្ដែងថាមានទីពើប្រព័ន្ធធម្មខណ្ឌចូលជាព្រះមហាអរិយបត្តិស្ដេចអង្គម្ចាស់និវត្តិសាគូឧបីហើយកម្មហានំបានគឺថាបើកម្មហាត់កម្មទៅហើយមានទីពើមួយព័ន្ធប្រធម្មខណ្ឌដែលនាំនៃសេចក្តីអតូជាកម្មវិធីបំនៅក្នុងប្រពុតខែរបស់ស្គាល់ប្រទេសហូរបស់ពួកគេហើយកម្មប្រពុតដែរពុតហើយតែមិនដែរបងពុតហើយដែរតែអាចទៅលោកណាស់ហើយប្រទេសហូរប្រទេសហូរប្រទេសហូរបានតាមប្រទេសហូរអត់ទៅណាអត់ណាមានតែគុណចាស់ព្រះតែគុណអុកផលជាកម្មការមិនដែលពុទ្ធគោសាចារទេពុទ្ធគោសាចារតបណាស់នៅព្រះអស្័យនោះទេបើព្រះស្័យណាណាំកម្មហ្នឹងណាគុណចាស់ផលជាអនុគុណស្ដីទីបានជាអនុគុណស្ដីទីហើយចំណុចជាប្រចាំការបាទទឹកស្មងខោថានៅសមិទ្ធផលមានជាចារមានតាមទីគាត់សាលាព្រះវិគាទូនតាស្រាក់ទឹកចាក់រាទេតំបន្តតាមវាលក្ខណៈសមិទ្ធផលជាចារតាមតាមនៅទីនេះគួរឲ្យស្ញប់ស្ញែងគួរឲ្យកោតសរសើរគួរស្ថាបានស្ថាបរៈរបស់ព្រះអង្គរហូតដល់ថ្ងៃស្អប់នេះអនុជោគអង្គសេនានេះកើតនៅប្រវត្តិដែលហៅថាសេនាសនៈទៀតចាំសេនាសនៈទៀតនឹងតបសារថ្ងៃថាក្នុងពុទ្ធសាសនានេះព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ក៏ព្រះអង្គទ្រង់បង្ហាញអំពីសេនាសនៈទៀតនឹងដែរហើយក៏ព្រះអង្គសម្ដែងអំពីអានិសង្ឃក៏ប៉ុន្តែមុននឹងឈានដល់អានិសង្ឃឬអ្វីផ្សេងផ្សេងទៀតនោះក៏ចាំឲ្យព្រះអានន្ទបញ្ជាក់ថាតាមសេនាសនៈទៀតដែលក្នុងពុទ្ធសាសនានេះមានប្រមាណថាអ្នកសូវិមុនតស្សៈយៈចរណមហាកសតេយៈព្រះមហាកសបៈសម្ដេចជាអង្គម្ចាស់តែបានចោតប្រទឹកគួរគួរប្រសង្គមខ្ញុំថាសេឡាសនៈមានប្រមាណនោះខ្ញុំករណានិងខ្លះ
ថាមានគួនសូមព្រះសត្តជាអង្គចាស់ព្រះមហាកាសពីវលគិរិជ្រាបហើយប្រព័ន្ធមានម្ចាស់ខាងចាំបន្តតាមទៅមកចូលរត់ផ្ដងមួយផ្ដងមួយមើលទៅរកគាថាតែបបិតព្រះមហាកាសពៈសត្តជាអង្គចាស់ក៏ទៅដែរនៅក្នុងសេនាសនៈសពុទ្ធសាសនាក៏តាមទឹករបស់គេមិនអស់ទេតែក្នុងទីនេះទូកតង្គមខ្ញុំករណីមកភិក្ខុនៅរដ្ឋប្រជាខេត្តជាស្គួនទី1គឺជារកសនាសនៈ1ទី2មញ្ចៈបៃខៈសនាសនៈ2ទី3សង្ឃៈខៈសនាសនៈទី4អោកាសៈសនាសនៈសូមទីសម្ដេចព្រះមហាកស្បៈនិវន្តជាសាគ្រូសាគ្រូជាបច្ឆោតតែតែមិនតាន់ឃ្លៀងតែតែអញ្ចឹងចាំឲ្យព្រះអង្គនឹងត្យាក់មួយមួយមើលថាយាហសង្ឃាសនៈនឹងមានន័យយ៉ាងម៉េចម៉ៃត្យាក់បៃថាសង្ឃាសនៈនឹងមានន័យយ៉ាងម៉េចបាននឹងជាភាសាបាលីស្ដាប់តោះអាសំខាន់តាសេនាសនៈនឹងបាលីយ៉ាងម៉េចអោកាសៈសេនាសនៈនឹងបាលីយ៉ាងម៉េចខ្លីខ្លីរបស់ពុទ្ធបរិស័ទអាមានចូលរតនីផលតេសម្ដេចព្រះអរិយកសត្តដល់ប្រសើរខ្ញុំប្រកាសណាចូលប្រពន្ធនឹងរៀបរាប់ហើយនៃសក្តីខែប្រទេថ្វាយតែជាអរចាស់ប្រទានព្រះមហាវិទ្យកសោព្រះវិទ្យកសោនៅព្រះបាទព្រះវិទ្យកថាព្រះសេរានុភេរៈគ្រប់ព្រះអង្គដល់ទៅទីនេះទៀតថាវិជារៈសេនាសនៈនេះគឺសម្ដែងយកសេនាសនៈណាទៅធំសេនាសនៈទៅធំនោះគឺរកវិជាវិជារៈសេនាសនៈមួយរកគាត់រកសាលាផលសាលាខាងឯកផងនេះឲ្យឈ្មោះថាវិជារៈសេនាសនៈនឹងរកសេនាសនៈទី1ទី2ទៀតមញ្ចៈបៃខៈសេនាសនៈក្នុងមញ្ចៈបៃខៈសេនាសនៈនេះគឺជាសេនាសនៈអាតោសេនាសនៈណាដែលអាតោគឺបច្ចកបច្ចកនោះក៏ជាសេនាសនៈមួយដែរបច្ចកតោឬក៏ថាជាមរោគបាយតែជាគ្រឿងចំអិនម្ហូបអាហារគេដល់ប្រសពទាំងអស់នោះក៏ចាត់ទុកថាជាមនុស្សចាត់បច្ចៈសេនាសនៈដែរឬក៏ថាតបជូនទៅអីសំណុំទាំងអស់នោះអានេះមួយតែហើយមួយទៀតសង្ឃៈសេនាសនៈរាប់ចូលអំណាចដែលបានប្រាក់បានបោះតាមដេកបានគុយបានដូចជាតែមុំមួយខ្លាញ់ពុទ្ធតាប្រកជាដើមក៏អស់នេះឲ្យឈ្មោះថាសង្ឃៈសេនាសនៈទី4អោកាសៈសេនាសនៈគឺសម្ដៅយកប្រព័ន្ធតែក្នុងទីកាឡាមានសូនច្បាស់មានស្រះទឹកមានដូនទឹកមានកំពូលភ្លើងកំពូលកោទុំរដ្ឋការសម្បត្តិផលខ្នាតតូចជុំវិញទៅក្នុងបរិវេណវត្តនេះលោកកំណត់ឲ្យឈ្មោះថាអោកាសៈសេនាសនៈការរៀបរាប់ជាប្រមាណនៃម្នាក់សូមជាព្រះអរិយកសត្រៈអមរិយជនជាតិសាធុស
ាគ្រូជាខោនប្រពៃហើយត្រមាំបានបកស្រាយឃើញថាបាក់បកមិនត្រូវហើយយោគយល់ពុទ្ធរបស់តាមអញ្ចឹងប្រវិយរូបអបសំហ្នឹងហៅថាវិហារសេនាសនៈតែរូបអបសំដែលត្រូវធ្វើកម្មកម្មដែលត្រូវធ្វើសោញ្ញាគុតិយៈអង្គជាសុខខាងមុខសំបត្តិចំសេនាខាងមុខហ្នឹងហៅថាវិហារសេនាសនៈហើយយោគយល់ពុទ្ធរបស់តាមលោកចៃច្បាស់លាស់ណាស់ហើយចាប់បីខាងសេនាសនៈតបតាំងព្រែកអីនេះណាស់តែចាប់មកចាប់បីខាងសំខាន់ខាងលោកកូនកូនចឹងមានជាមានប្រការត្រង់ជាថ្ងៃខាងមុខខែតាមការរកមកញ៉ៃការសាក់ទៅកោទីទៅជាកំពុងកាន់ចឹងក្នុងតពួនហ្នឹងយើងមើលឃើញថាណែត្រង់ទៀតក្នុងវិហារសេនាសនៈហើយដូចជាទៀងទៅជាទៀនមានលក្ខណៈជាទៀនធ្វើបែបទៀនណាសេនាសនៈបែបសំយ៉ាងក្នុងព្រះពុទ្ធសាសនាលោកនិយាយកែសង្ខេបថាទៀននឹងមានពីរយ៉ាងជាធម្មទៀនមួយជាអមិសទៀនមួយចូលវិហារសេនាសនៈនឹងចាក់ចូលជាទៀនមួយណាចូលបរិបាលក្រោយខាងតែសត្វតែព្រះអរិយកសបៈប្រកបសារគឺជាតែទៀននេះក៏ចាត់ទុកថាជាទៀននៅក្នុងព្រះវិន័យហើយជាសេនាសនៈទៀនចូលទៀនព្រះមហាកសបៈពីមុនព្រះសាធុរៀបអង្គតែចំណុចនេះមិនប្រណាំនឹងដល់ហើយសេនាសនៈទៀនហើយក៏ប៉ុន្តែយើងនិយាយមួយទៀតហៅថាវិសទៀននេះទៀននោះគឺមាននួនចេញរកបណ្ឌកសេនាសនៈគឺមានអភិសិទ្ធិយៈឲ្យនិយាយធម្មទៀនបានដល់ការដល់ឲ្យធัวរៀនធัวហើយក៏ពីខ្លួនច្បាស់ផ្សេងផ្សេងឲ្យចំណេះដឹងតាមរយៈការបំរៀនតាមរយៈការសំដែងហើយផ្សេងផ្សេងនេះហៅថាធម្មទៀនការឲ្យទៀនធัวទៀនធัวណាក៏ពេញផ្សេងខ្លះណាអុយសេនាសនៈទៀននេះទៅចូលក្នុងអភិសទៀនចាប់ចូលក្នុងអភិសទៀនចាំលោកហៅថាជាអកទៀនជាទៀនប្រសើរផ្នែកតាមមួយទៀនទៀនប្រសើរផ្នែកតាមណាបានជាប្រយោជន៍ដល់ប្រសងត្រង់ពីគោលសង្ឃនៅក្នុងសាសនានេះចម្រើននៅឈាមតពណ៌ដឹកកំណោនៅកិលៈអនហាក្នុងកម្ដាបានជាប្រចាំដល់ភិក្ខុសង្ឃក្នុងសាសនានេះគឺវិបស្សនាធម៌ចម្រើននៅសមថកម្មថាវិបស្សនាកម្មថាបានជាប្រចាំដល់លេខថាទីក្រកោបានជាប្រចាំដល់កន្លែងសម្រាប់ជាបារោគក៏មានដល់គុណសម័យក៏មានការធ្វើជាបារោគហើយនៅក្នុងប្រវត្តិនឹងចឹងដែរហើយថាកន្លែងសុខាភិបាលក៏មានដែរ
វិបានជាប្រចាំការពៀតិជាការពៀដៅការពៀសត្វតូចការពៀសត្វធំការពៀនៅលៀនការពៀនៅខ្យល់ហើយថ្ងៃទៀតជាខ្លាំងដៅខ្លាំងផ្សេងផ្សេងទាំងនឹងសម្រាប់តែជាប្រចាំការឡើងនៅក្នុងសាសនានឹងគឺដល់ប្រសងរហូតដល់ប្រវត្តិពុទ្ធបរិស័ទមកធ្វើបុណ្យធ្វើទានជុំបាត់កថាចូលនេះក៏ប្រើប្រាស់នៅកម្មវិធីនឹងផងដែរចឹងឃើញថាប្រយោជន៍ច្រើនណាស់ក្នុងសាសនានេះចាំសួររឿងអានិសង្ឃដែលកើតឡើងចម្រើនឡើងដល់អ្នកធ្វើនឹងព្រោះតែក្នុងហ្នឹងក៏ពុទ្ធទេវតាក៏សួរទៅសម្មាសម្ពុទ្ធជាម្ចាស់ដែលថាជួចចាក់សម្បទាហោទេហោទេក៏ពុទ្ធអង្គនៅចម្រើនថាតាមឲ្យរបស់អ្វីបានឈ្មោះថាឲ្យសម្ញាឲ្យគ្រប់ប្រការអញ្ចឹងចាំឲ្យតាមនឹងខ្លោឲ្យពុទ្ធបរិស័ទនឹងបានជ្រាបថាឲ្យរបស់អ្វីឈ្មោះថាឲ្យសម្ញាទេសានទវិជ្ជារត្តោជ្ជសម្បទាបញ្ញាវត្តតិអញ្ចឹងថាសម្បទាបញ្ញាវត្តតិបានន័យថាតើឲ្យរបស់អ្វីបានអានិសង្ឃចាំយកយ៉ាងថ្ងៃសត្វកាលចាំគួនដល់ជនណាសូមអរិទ្ធិថោផន្តេអបិទ្ធសម្ដេចព្រះអរិយកសបៈដ៏ចម្រើនហើយបាទយើងឲ្យយកមកយ៉ាងនេះបាទយើងតាំងពីថ្ងៃមកដល់ដល់ផលសេះចុះបាទយើងមកសាទៅពីឡានមកដល់កណ្ដាលភ្នំបាទយើងមកសាទៀតមកដល់នៅវត្តអីហ្នឹងប្រពន្ធតែបាច់យើងបន្តហើយក៏ទៅសំដេចទៅអង្គអាចារ្យធំធំទៀតតែទេសនាជាមួយទេតែត្រង់មកហ្នឹងយកជាមួយសំដេចទៅអង្គអាចារ្យជាមួយព្រះរីកោសលទៅអង្គអាចារ្យដែលបានជួបប្រភពហើយទេសំដេចពធចិត្តលើកទី1នេះចឹងសូមខមាលោកទោសដល់ទីគុំខ្ញុំកាណាជាម្ចាស់ផ្លែផងផន្តេបពិតព្រះអរិយកសបៈអង្គចាស់រីឯអនុសង្ឃតែឲ្យអានអនុសង្ឃសពសពកាលនោះគឺមានច្រើនបែបច្រើនយ៉ាងណាស់តែប្រពុតក៏រងមកគ្រូជាម្ចាស់នៃយើងព្រះអង្គក៏ទ្រង់ត្រាស់សត្វត្រូវចំពោះបកលអ្នកដែលបានស្វាយនៅសេនាសនៈទានស្វាយនៅសេនាសនៈទានឈ្មោះថាបាអនុសង្ឃចាក់ទុកដូចទឹកព្រះសពៀនយើងគឺសេនាសនៈហើយជាអ្នកប្រព្រឹត្តតែក្នុងគុណធម៌ជាអ្នកមានសិលអរិយធម៌ទៀតបកលនឹងតតាមអានិសង្ឃបើសិនជាត្រឹមតែកសាងនៅសេនាសនៈទៀតត្រឹមតែកសាងនៅស្រះទឹកនៅសូនស្បាននៅដងទឹកមិនត្រង់ចុះក្រោមទៀតបានប៉ុណ្ណឹងហើយត្រូវមានគុណធម៌គុណពូកទៀតបានទៅក្នុងគុណសធម៌ហើយគឺបានទៅក្នុងសាលនេះបន្តបន្តទៀតបានបកលលុបបែកកាយចម្រេះខាងទៅបានទៅកាន់ក្នុងសុគតិភពទេវលោក
ដូចជាយន្តតេយ្យុកចិត្តក្នុងវិញ្ញាណនោះលោកបានកសាងសាលាបានកសាងកត់កសាងសក្តិទីដូនតែសពទុកខ្វាយចំពោះព្រះរាមាពុទ្ធិដល់ដល់ពេលដែលលោកបែកកាយទៅវិញខាងទៅបានទៅសោយសុខក្នុងទេវលោកផងសន្តានតែបានដឹងថាបានដឹងគឺស្មារមិនដឹងទេព្រះមហាកម្មផលក៏ដឹងតែដឹងតាមជឿទុពីតែព្រះសម្មាសម្ពុទ្ធតែព្រះអង្គទ្រង់តែសម្ដែងក្នុងទុពីសង្ឃតបិកាយទេវតាសង្ឃតតែនៅសំអែកថាទៅជានុកនេះលោកមានសភាព្រះខ្លានៅក្នុងប្រពន្ធសាសនាបានធ្វើទៀតបានចារសាសនព្រមទាំងបំពេញទៅក្នុងវគ្គជាវិញ្ញាណទៀតពេលនោះព្រះអង្គតែទីអង្គសាវកឆ្វេងរបស់ព្រះតាមានពុទ្ធិបានទឹកទស្សនៈកិច្ចនឹងចុះនៅទេវលោកនោះបានតំណាងបានទៅជួបប្រសាតែមានព័ត៌បំពេញយ៉ាងហើយមានកំពស់នៅតពីយោជដូច្នេះឃើញសព្វសាមិនខុសទេហើយលោកក៏ទៅសួរអ្នកតកដែលនៅក្នុងប្រសានោះតាមប្រសាទនេះជាប្រសាទរបស់អ្នកណាហើយបានពួកទេវតាក៏ត້ອງទីចុះពីលើប្រសាទទាំង500រយៈនេះមកថ្វាយនឹងគុំលោកម្ចាស់ព្រះមហាមុខរាថាតពេចលោកម្ចាស់ប្រសាទនេះជាប្រសាទសម្រាប់នន្ទមីនុកបានទីនុកហ្នឹងក៏ហើយតែផ្លោះបានស្ដាប់បានមួយហើយគុំម្ចាស់របស់ព្រះអង្គផ្លោះប្រតិស្នាមិនខ្លាំងក៏ដែរបានម្ចាស់ក៏ឯងអញ្ចឹងទេវតានោះប្រាប់ទូលចំពោះព្រះមហាមុខរាជថាជាប្រសាទរបស់លោកជាអ្នកហើយសួរទៀតសួរព្រះមហាមុខរាជជាថាចុះលោកអាចារ្យពេលណាដែលបានទៅលើទុកនៅមកនៅទីនេះសួរជាទៀតហើយតាមការទៀតការបង្ហិតលោកអាចារ្យក៏ចម្លងដែរបើសិនជាលោកអាចារ្យតាមត្រឡប់ទៅវិញហើយទូលតែជម្រាបប្រាប់លោកតមាននោះផងថាប្រសាទមានដល់ល្អមាន7000នេះហើយប្រសាទនេះគឺជាប្រសាទសម្រាប់ឧបាសកនៅហើយប្រទេសសូមឲ្យឧបាសកនឹងលះជាតិលះឆ្នាំនេះទៅដូចឆ្នាំនេះមកវិញកុំចោលឆ្នាំទៅទៀតបានដាក់បានថាប្រព័ន្ធហ្នឹងព្រះមហាមកពលាននឹងលោកចាំបកបានដែរថាប្រាក់សពគ្រប់ទៅអស់បានតែពលាទៅព្រះអង្គទ្រង់សរសើរចំពោះប្រព័ន្ធនៃការនេះសេនាសនៈទីនេះសម្ដែងទីសេនាសនៈទីនេះពេលដែលលោកសម្ដែងទីសេនាសនៈទីនឹងចប់សពគ្រប់គាត់ទៅមានទុកលោកចេះខ្លាំងដល់ពេលទីបំផុតបានទៅកាត់ទីនោះទៅបំណងបាត់ណាមែនបន្តែលោកមានគុណធម៌លោកមានសិលបូរបូរដូចទូប្រកបគុំខ្ញុំកាត់ណាបានសម្ដែងខាងដើមចឹងទីបើសិនតែបានទៅតាមធ្វើទៀនទេមិនគាត់អស្ចារទេបានធ្វើទៀនហើយត្រូវមានសល់ជាបច្ច័យទៀតហើយបានសល់ហើយត្រូវលើកទៀតថាមានគុណធម៌មានសល់ជាដល់ដល់បានចម្រើនដល់វគ្គជាវិញ្ញាណបន្ថែមទៀតទៅទៀតក៏អង្គពលអ្នកធ្វើនេះពិតជាមានការសំខាន់ពិតជាមានផលច្រើនទៅក្នុងសោតដែលលោកសំដែងចិត្តក្នុងការនិសងតតែលោករាប់អានឡើងខាងណាំងបាត់ខាង
ៀនណាងមានលៀនខាន់ខាន់ពីបណ្ណសញ្ញាវត្តសថានទីបាយដែរណាទៀនបាត់ខោបេតតែទៀនបាត់ខោចណាយតបយ៉ាងគឺបាយទឹកសពុទ្ធមានចលិចតាមកម្រងគឺល្អគឺមានទីសណាសណាគឺគ្រូប្រទេសគឺជាកូនអមតោចកតោហោសេអរបស់កូនភពឈ្មោះថាហើយចម្លាំងបាត់កតោហោចេតានតោអ្នកអាចសពុទ្ធឈ្មោះថាអរពណ៌ជាតកតោសពុទ្ធហោតេអ្នកអរជាឈ្មោះថាអរចេតិសពទីកតោហោចកតោអ្នកអាចតិចឈ្មោះថាអរចកហោគឺណែចកចំបានណែគឺតោអរចតិអានេះចំពោះយកតែចំបានណែគឺថាលោកចូលតអាចជាជាតារករាជីចហោតេអ្នកអាយរបស់ល្អនៅពេលអាយរបស់ល្អសេខណ្ឌតោសេខណ្ឌពេតេខាអ្នកឲ្យទីថាតបសាររលែកចូលទៅកាន់ទីថាតបសារហើយចំពីនេះហ្នឹងមិនប្រសារទេហើយចូលបើតបដាក់រាប់ពាន់រាប់ម៉ឺនដុល្លារអញ្ចឹងមិនប្រសារទេសម្ដេចព្រះអរិយកសិបៈព្រះអង្គក៏បានពិគ្រោះថាវិធីហ្នឹងក៏សាងច្រើនរចនាបថខ្មែរហើយជាតិតមានហើយទីកន្លែងសម្រាប់សម្ដែងធម៌ក៏បានទីកន្លែងសម្រាប់អសង្ឃធ្វើលោកោសពកម្មសង្ឃកម្មផ្សេងៗបានទាំងអស់ឬអីដែលមិនបានខលច្រើនមិនបានអនុសម្បត្តិនឹងហើយបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សិក្សានៅជាតិតពុទ្ធដែលបានធ្វើនោះទៀតតែបកលបានធ្វើហើយអតិសេធតាមរយៈទីអរបស់ល្អរបែងតាមរបស់ល្អចំណុចសេចក្តីរបស់ទីចង់បញ្ជាក់ថាបកលណាក៏ដោយតែបានធ្វើទៀតហើយបានរក្សាសពហើយបានខិតក្នុងគុណរបស់ជាសេចក្តីជ្រះថ្លារបស់ពុទ្ធសាសនាហើយបកលនឹងបានផលតាមនឹងបានអានសង្ឃាការរបស់ព្រះគ្រូថាគាត់គ្រប់ខ្ញុំករណីមានបបានបាត់នេះខ្ញុំបានចូលតែប្រការណាមួយរំលេចមានចំពោះព្រះអរិយកសត្វកោសុំវត្តីសាធុការទុការទុជាថាបំពេញហើយកម្មបានដោយឃើញថាចំត្រូវហើយតាមគន្លងនៃព្រះបរមពុទ្ធគូលាដែលយើងហើយចឹងយើងមានទៅទៅនឹងទៅតាមគួរថោកនេះមានតាមមកមនុស្សទេបាទញាណនៅនឹងទៅបាទណាជួយជឿវត្តពុទ្ធដែរមនុស្សទៅអស់ចង់តបគ្នាទេមកយើងខ្ញុំចង់ទៅទៀតហ្នឹងបានទៅចោលការកម្មរបស់ពុទ្ធណាស់ណាហើយយូរដល់បាច់ដល់ខាងដល់អើយអត់នេះគឺវត្តកាត់តបអស់យ៉ាងណាបាទចូលតាមនេះសំដងយ៉ាងហ្នឹងណាទៅខាងសួរតបគ្នាឲ្យតបគ្នានឹងទៅយ៉ាងអីក៏អំអងសំដៅទៀតណាសក្តិមុននេះនៅតែធៀបដល់ពេញថ្ងៃទេវតាទៀតដល់អង្គសម្ដៅទៀតណាយើងនៅធៀបទី2400ឆ្នាំទៀតយើងណាប៉ុណ្ណាតាមនោះទេវតាគឺឆ្នាំគេឆ្លើយដល់យប់ថ្ងៃទេវតាជាន់ទៀបអស់ស្មើយើង100ឆ្នាំបានចាស់ក្នុងមហារាជការហ្នឹងជាន់ទៀបអស់យ៉ាងមួយឆ្នាំទៀតមកប្រមាណឆ្នាំមនុស្សមក9លានឆ្នាំមនុស្សពុទ្ធិឃើញប៉ុណ្ណោះនឹងទៀតណាបោះអតិថិតាទៅកងពេកកងអង្គអោទៀតនៅពុទ្ធិយាឆ្លៃបានប្រាក់កម្មណាស់តធទេវតាព្រមអីគង់ទៅ
បានជ្រាបទៀតបរិស័យនឹងគឺបានចំណាយយ៉ាងខោចំពោះពេលនេះតែម្ដងព្រោះទៀនហ្នឹងលោកទៀនលោកថាទៀនហ្នឹងបានសម្រេចនៅវគ្គ3ខាងដើមសើបានសម្រេចនៅផល3ខាងដើមនិងវគ្គ1ខាងចុងតាមភាវនាបាសនាហ្នឹងបានសម្រេចទៅដល់អរហត្តទាំងអរហត្តមកទីអរហត្តអញ្ចឹងទៀននឹងអានិសង្ឃបានអ្នក3ខាងដើមសោតាបតិញ្ញាសក្តិយទៀនញ្ញាអនាទិញ្ញានឹងបាន3ឯងបានអ្នកដល់ប្រសលសញ្ញូបតិស័យបានអបតិស័យឲ្យសម្រេចនៅផលខាងដើមគឺសោតាបតិផលសក្តិយទៀនផលអនាទិញ្ញាផលនិងអរហត្តញ្ញាតាមភាវរូបតិស័យបានសម្រេចតើតាមអរហត្តផលស្រ័យពីអរហន្តតើអេកន្តករំសំពោលទៅកាន់ទៀតតែម្ដងនឹងចាំបានការមកបកការសំសំបានមកបកការសំសំអបនិស័យនៃយើងទាំងអស់គ្នាម្នាក់ម្នាក់ហ្នឹងខំប្រឹងសំសំឲ្យទៅជាទៀននូបនិស័យសេចក្ដីបនិស័យជាមនុស្សបនិស័យឧបនិស័យពីទៀនឧបនិស័យកើតពីសោឧបនិស័យកើតអំពីជាវិញ្ញាណចម្រើនសម្បត្តិកម្មដ្ឋានបัฒនាកម្មដ្ឋាននេះតបនោះរួមទៅតាមទៀនសោជាវិញ្ញាណសោសោតបាទីបញ្ញាទៀនទាំងអស់ទៀនសោប្រកបតែក្នុងនេះទៅបានសម្រេចបានសម្រេចយ៉ាងខំដល់ទីរំលឹកទុកដល់ទីរំលឹកទុកហើយបងបន្តកាន់មកបងបន្តបានដល់តាមកៅតន់ព្រះអង្គសមោទានក៏តន់ប្រពុតទៅក្នុងកាប់នឹងប្រសាការមត្រីខាងចុងនៃកាប់នឹងបានត្រាស់ទៅតាមក្នុងលោកយើងមានអបនិស័យកៅតន់ព្រះអង្គកៅតន់អង្គហើយតាមណែអបនិស័យទាំងហើយបើយើងកសាងទៅសំហើយទៅជាអបនិស័យប្របណ្ណាបើបានមានតម្លាបានក្រៅយើងមានតម្លាមិនធ្វើបានទេឬអត់ទេតែយើងនិយាយតែបោះធ្វើហើយតែបាននោះបានទាំងអស់មានកម្មរបស់ខ្ញុំតែបានថាមុននៅក្រោយយូរនឹងកម្មរបស់ហ្នឹងចូលដល់ថ្ងៃនេះដល់ព្រះនិព្វានដល់ខាងចុងមានលក្ខណៈណាទៀតសូមជួយដាក់អោលលក្ខណៈខាងចុងលក្ខណៈដល់ខ្លួនផងតាមសម្រាប់អញ្ចឹងថ្ងៃប្រសូតហើយថាប្រតាម3កម្មម្ដងតាពេលវេលាហើយញោមញាតិក៏ស្ដាប់បានផងដែរពីប្រសូតនឹងពីអានិសង្ឃនៃការកសាងសេនាសនៈទៀនលេនប្រកគាមានឧបឋានសាលាមានអគិសាលាមានសាលាខាងមានកម្មយៈកតមានចំតាកៈសាលាដាក់ដាក់រត់ណាប្រសូតទឹកស្រាក់ទឹកកតនៃរហូតដល់ទៅផ្លូវដល់កង្កែវវត្តដល់វត្តឧត្តមហ្នឹងសិទ្ធិសេនាសនៈទៀនរបស់យើងបានអានិសង្ឃចម្រើនកាលណៅដល់ទៀនរបស់ទៀនហ្នឹងអ្នកធ្វើរឹកកាលណៅប្រកាសខាងដើមមានគួរក្រៃកុកមានតាមខោយកទៀនបានជាហើយអញ្ចឹងបញ្ចប់នៅសុតន្តអបិដកមួយពុទ្ធិបដិយោដែលមួយពុទ្ធិទៀនគឺព្រះអភិធម្មគាត់តែថាមុននឹងដល់ចូលទៅទីប្រាប់ពិធំសូមរដ្ឋនីយពលិកថាចាក់ពួនព្រះអង្គស្វាគមន៍ជាលោកាថាប្រសោឬប្រសតតែកម្មនេះដល់យើងដល់នៅបាត់ត
កម្មបែបបុរាណដល់ទៅរស់សូមរតនាyou
សម្តេចព្រះនាមរតនមានព្រះអង្គទ្រង់ថាសម្តេចក្នុងទីតាអធិធម៌នេះកំពុងទៅពេលណាអង្គចាក់សូមវិធីសាធុជាថាតើ7ទៅពេលនោះអ្វីខាត់ទៅសូមប្រាប់ឈ្មោះថាតេក៏ពិតព្រះអរិយកសបៈអង្គចាក់កំពុងទៅពេលនោះគឺបតមៈធម្មសោតិមុនទុតិយៈខាងជាមុនតតិយៈធិតុកថាមុនចតុថោបកលៈបញ្ញាមុនបញ្ចមោតថាវត្ថុមុនខតខោយៈកម្មមុននិងសត្វតោបានថាវិចាយទៅមហាបដ្ឋានៈបូសាទុទីតោរុភិយថាមុនត្រៀមផាំងទៅទៅឲ្យឃើញត្រឹមត្រូវរកតាមឈ្មោះធម្មអបសាអតិធិធម្មខណ្ឌវិញមានប្រមាណធម្មខណ្ឌសុវរណីផលតេបំពេញព្រះអរិយកសបៈអង្គម្ចាស់បើចិត្តជាខណ្ឌមាន42,000ធម្មខណ្ឌសូជាសម្តេចព្រះអង្គម្ចាស់ជាសាធុសាធុជាធម្មបពិធម្មអញ្ចឹងប្រាប់ធម្មនេះមាន42,000ធម្មខណ្ឌចៅគឹមទេអេមានតែ20,000ទេតែលេងដីប្រសូតដីមាន20,000បងទៅគឺ8,400ខំអានអញ្ចឹងនៅក្នុងកម្មធម្មនេះព្រះមហាសម្ពុទ្ធជាអង្គការបរមត្រង់ចំណាយគឺចិត្តជាកសិទ្ធរូបទៅទៀតហើយក៏ព្រះអង្គយកអំពីការកម្មធម្មនេះទៅប្រពុទ្ធជាតាទៅក្នុងខាងតោកម្មឯណោះនៅពុទ្ធវិហារបានសម្ដែងនូវយ៉ាងផលទាំងពួងហើយថាលោកាមានវិសតសោតាអោតាអត់ព្រលច្បាប់មកកើតជាមនុស្សទៀតទេទៅមកដាក់ម្ដងមកកាន់ម្ដងហូតដល់ប្រតិបត្តិតែម្ដងហើយអំណាចនៃព្រះអង្គផងហ្នឹងឯងសេចក្ដីនៃភាសាពុទ្ធវិហារបានជួយជ្រាបរហូតបានសម្ដែងនូវយ៉ាងផលទាំងពួងព្រះអង្គផងនិយាយអំពីចិត្តជាកសិទ្ធព្រមទៅព្រៀនដែលខ្ញុំនឹងខ្ញុំកណាចាំសួរទៅតាមព្រះមហាតេតាមចំណុចមួយដែលបរមាចារ្យខ្មែរយើងយកមកចងជាការយកមកចងជាការហើយស្ដាប់ទៅនៃខំសាហ្នឹងជិះព្រះអង្គហ្នឹងណាចឹងចងជាការទៅយកអាមិចថាត្រៃលោកគោត្រៃលក្ខសំសារចក្រពលបន្តអវិជាជារឹកគល់ជាបច្ច័យនៃសង្ខារមានន័យយ៉ាងម៉េចត្រៃលោកគោត្រៃលក្ខមានន័យយ៉ាងម៉េចសំសារចក្រពលបន្តអវិជាជារឹកគល់ជាបច្ច័យនៃសង្ខារឥឡូវបកស្រាយឲ្យបកស្រាយដើម្បីឲ្យយើងយល់ស្ដាប់បានហើយចូលចូលចិត្តផងអរិយបញ្ញាមកសូមអរគុណីសាធុធម្មតេបពត្តព្រះអរិយកសបៈដល់ចម្រើនបដាសំរោនេះចាប់បែកទៀតបែកទៀតទៅដល់តែបាពុទ្ធតែផងចាប់បានខាងសម្ដេចព្រះអង្គម្ចាស់បានដំណឹងសួរជាក់ទៅនៅទីខ្មែររបស់យើងដែលបានចារសោតរតេរលលាត្រៃលោកគង់ត្រៃលក្ខសង្សារៈព្រះអង្គអតិជាជាគុណជ
ាបច្ច័យនៃសំខាន់ដែលខ្ញុំកាលាអភិបាលសហេតផ្លេងផ្លេងប្រទេសខ្វាយពោសំតៃព្រះអង្គម្ចាស់នៅកាលាព្រះអង្គមានយោគពុទ្ធបរិស័ទត្រួតត្រងត្រៃលោកគោត្រៃលក្ខធម្មតាត្រៃលោកវិចារណ៍តែតាមលោកយៈលោកយៈលោកយៈនេះគឺបរិបោដោយស័ក្តិសមសម្ភារៈផ្សេងផ្សេងនៅសម័យសកលពីទៅនិកកម្មយើងដល់ថ្ងៃនេះសកលបដាខាច់ទៅពិសាទៅលើទៅលើសូមបែងតែវត្ថុដែលត្រូវប្រើប្រាស់ក៏ទៅទៅទៀតមានទូរស័ព្ទមាន iPad មានកុំព្យូទ័រមានវត្ថុផ្សេងៗទៀតទីតាមទីតាម Telegram ទៅខលប្រកាសទៅមានប្រព័ន្ធខ្សែលុបខលចូលទៅតាម Telegram តែឥឡូវលែងមានអាហ្នឹងគេត្រូវប្រើអបទៅលើទៅលើទៀតមានឯកបស្អាប់ទីតែណាផ្សេងៗទៀតខ្ញុំដាក់តាមតាមទាំងខ្លះខ្លះអានឹងវាសត្វតែជាសំភារៈបំពេញក្នុងសម័យកាលនេះហើយសម័យកាលនេះឯងដែលធ្វើឲ្យលោកចកហ្នឹងផ្លិចនៅក្នុងគុណលធម៌អាចថាផ្លិចក៏បានតែបែបទាំងអស់ទេក្នុងលោកនេះប៉ុន្តែសត្វលោកដែរមិនស្គាល់បានយកទៅសិក្សាមិនស្គាល់បានទៅពិចារណាច្រើនតែថាច្រើនតែផ្លិចស្មារតីរបស់ខ្លួនយកសំភារៈទាំងអស់យកមកប្រើពេលសម័យណាដែលយកសំភារៈទាំងអស់យកមកប្រើហើយនេះនេះគឺអានេះជាចិត្តប្រើព្រឹកយកព្រឹកទៅបំត្រុកកណ្ដាលត្រុកទីតែតែទៅពេញអាពិភពលោកតែយកមកប្រើគឺប្រើហើយមិនខាត់ចិត្តក្នុងត្រៃលក្ខណ៍ទេអត់បានចិត្តក្នុងត្រៃលក្ខណ៍ទោះតែត្រៃលក្ខណ៍ចាំហើយតែឡាក់នេះតែពេញតែជាសាមញ្ញលក្ខណៈបីនៃរដ្ឋក្នុងការចាំទុកខាតនឹងអនុតាបីទាំងនេះចាំពេលសម័យណាដែលកពូលនឹងមានស្មារតីចុះទៅវាក្នុងសកសំភារៈនិយមផ្សេងផ្សេងទៅមករអនុចាំមិនឃើញរកទុកខាតក៏មិនឃើញរកអនុតានឹងមិនឃើញចូលតាមមកបានជារកមិនឃើញថាជាបាត់ទេរកគ្រប់ក្នុងនោះសំភារៈទំនើបៗមិនចឹងតែបានរកណាប៉ុន្តែចរិតចូលខ្លះក៏លោកឃើញដែរអានេះគឺអាចប្រើទៅវាត្រូវចឹងដែរដូចជាថតនៅសាក់សក់ឬក៏ថាប្រព័ន្ធស្អាតគ្រប់ឬក៏ថាមកក្នុងកម្មវិធីការនេះនឹងព្រឹត្តិការណ៍តែពេលវិជ្ជាបណ្ឌិតតែពិនិត្យអេកូឬក៏ថាពិនិត្យសេចក្តីចិត្តពលទៅឃើញបាត់ហប់ដែលនៅខាងក្នុងដូចជាបាត់តាមបាត់ស្ដីសិលហានស្ដីពុកពងទុកមើលទៅឃើញចាស់មើលទៅឃើញប្រមាណមើលទៅឃើញស្ដីមើលទៅឃើញពលៀនឃើញបាញ់ដោឃើញខ្លាំងឃើញសុខជាដើមប្រសិទ្ធជាបកគោទាំងអស់នោះយកមកចិត្តយកមកពិចារណាវិញអត់និយាយត្រៃអ្នកវិញយកបបតែឃើញធំអាចទឹកដែរបកកិច្ចការធំអានេះលែងគោកតែត្រៃលក្ខណ៍បើតែគោកត្រៃលក្ខណ៍មកវិញវាសពងបែកជុំទៅជាបាក់ត្រៃលក្ខណ៍ទៅយើងមិនបានដឹកចិត្តឃើញតាមចាំទុកខាងនៅអនុតាបាត់ទៅពេលសម័យណាដែលគោកបានធ្វើរូបភាពរបស់គាត់ច
យកបសុសាយកពិចារណាដល់នៅសេចក្តីជំនឿអរទៅវិញទៅក្នុងការរបស់នេះគឺច្បាស់ដល់អូនាមរត់បាំងនាមរត់នឹងបទៀននាមរត់បាំងទុកខាងនាមរត់ជាទុកនាមរត់បាំងអនុបានាមរត់នឹងមិនលុបទៅរួចបាក់ទៀតដែរដល់ចុះនៅតាមសញ្ញាទៀតដែរទៅបែរជាលោភៈក៏ស្ដាយចុះទោសៈក៏ស្ដាយចុះមោហៈក៏ស្ដាយចុះព្រោះអ្វីព្រោះកកលទុកបានសិក្សាបានចម្លើយហើយនៅក្នុងត្រៃយៈរបស់ខ្លួនអានឹងចំពោះរៈជនអ្នកមានបញ្ញាយកមកគិតទេប៉ុន្តែបើរៈជនថាលោកបានយកមកគិតទៅនឹងអាត្មាគឺអង្គខ្ញុំកណ្ដាលនឹងអាមតិអានឹងគឺត្រៃយៈធ្វើមិនឃើញទេបាត់អស់ហើយគឺអត់ឃើញទេអនិច្ចំទុកអនត្តមកតាមរងមិនឃើញទេសម័យសង្ខារនេះអានឹងថាបាត់ហ្នឹងបាត់នៅត្រៃយៈតែបញ្ញាឯងសង្សារចក្រចឹងសង្សារចក្រនោះជាសង្សារវដ្តសង្សារវដ្តគឺមានតែការវិលវល់ទៅក្នុងភពទៅក្នុងភពតទៅក្នុងភពធំចឹងលោកយៈលោកកៃសម្បត្តិលោកកៃនេះតែពពួរតែមិនបានចិត្តយកមកពិចារណានេះវាទៅមិនអាចមិនអាចធ្វើឲ្យឆ្លងដល់ទៅក្នុងសង្សារវដ្តបានផុតពីសង្សារវដ្តបានទេដែលបើកការបើកចាក់បើកឈឺបើកស្នាមទទួលទៅកាន់ទុកទៅទៅទៅកាន់ទុកអំទីកន្លែងតែតែទៀតដូចការអាចដាក់ទៅក្នុងអបាយភពក៏មានព្រោះឯងព្រោះសកសពរៈពីយកនៅតែមិនបានចូលមកពិចារណាហើយចិត្តសកថ្ងៃសកថ្ងៃចាក់ខ្លាំងហើយថាប់អបាយតរុញរោវត្តក៏មានដែរស្នាក់ខាត់ដល់ទៅនឹងតែទៅជាប្តីជាប្រពន្ធជាកូនចៃអ្នកលែងប្តីប្រពន្ធដោយសារសពរៈនោះវាគេអូនគេខ្លាំងពេកនេះគេចង់បញ្ជាក់ថាទៅពេលដែរជាត្រង់សង្កត់ដល់ប្រពន្ធនឹងហើយมันអាចឆ្លងទៅក្នុងសង្សារវដ្តមិនដល់ក្នុងចូលបាត់ទៅក្នុងវដ្តនេះបានវានៅតែបើបន្តទៅក្នុងភពទៅក្នុងភពធំរកទីមកផាត់ទៅវាក៏ស្ងប់ដែរនឹងជាក់យកយើងទៅអស់ពុទ្ធចារ្យក៏ផោនឹងតបទៅជាៀបតែនឹងតែអាយកមកទឹកយកមកពិចារណាសង្ខារចក្រវិលមកតោអតិជាជាឫគល់ជាបច្ច័យនៃសង្ខារចឹងអតិជានេះជាឫគល់តើឫគល់យ៉ាងម៉េចអតិជាជាបច្ច័យនៃកាតិនៃសង្ខារសង្ខារជាបច្ច័យនៃកាតិនៃវិញ្ញាណវិញ្ញាណជាបច្ច័យនៃកាតិនៃមានរូបនាមនឹងរូបជាបច្ច័យនៃសាលាយតនៈអញ្ចឹងសាលាយតនៈជាបច្ច័យអាការនៃផស្សៈផស្សៈជាបច្ច័យនាំអាការនៃចឹងវេទនាជាបច្ច័យនាំអាការនៃតមហាតមហាជាបច្ច័យនាំអាការនៃឧបាទានឧបាទានជាបច្ច័យនាំអាការនៃភពភពជាបច្ច័យនាំអាការនៃនេះអាចទៅជាតែបន្តនេះតែមានជាតិមានជាតិមានជាតិមានបរណាមានក្តីសោកមានក្តីសឹកសួរទុកទោសមកដល់សេចក្តីវិជ្ជាចិត្តផងកាពុមមានជាតិជាបច្ច័យអញ្ចឹងអតិជានេះវាជារឿងគួររបស់វាតែបើសិនជាអកុសលណាសត្វលោកណាដែលបានរំយកហើយនោះក៏បានគាត់មានតែមិនត្រូវរំយកគុំកាត់មិនត្រូវក៏ក្នុងលោកប្រយ័ត្នជាពិចារណាតែរំលឹកយ៉ាងណាពេលណាអស់បញ្ចប់ឲ្យអស់តែអតិជាបញ្ចប់របស់អតិជា
ខ្ញុំមានការវិទ្យាវិទ្យាបានតាមវិទ្យាបានប្រកាសវិទ្យាតែថាសេចក្តីរបស់ហើយព្រោះអស់នៅអវិជ្ជាហ្នឹងអស់ហើយគួរចេះហើយដឹងហើយតែក្នុងសច្ចៈធម៌ហើយយើងឈ្មោះថាការរំលឹកនៅការវិជ្ជាមួយបាទហើយតែពេលណាតែអស់នៅអវិជ្ជាអស់នៅអវិជ្ជាហើយចឹងសង្ខារអត់មានទេព្រោះសង្ខារតែអត់ណាចិត្តតែអត់ថាប្រតិចតែអត់ថាពិចារណាសក់តែទុកតែទៅអស់វិជុំចុះរបស់សង្ខារដែរសង្ខារគឺជាបច្ច័យនៃសកតៈធម៌ជាបច្ច័យនៃការដឹងនៃភពអញ្ចឹងគ្រប់ទាំងអស់គ្រប់អារម្មណ៍ទាំងអស់គ្រប់ចិត្តទាំងអស់វាសម្បញ្ញាតែយុគជាបច្ចរនៃអតិកម្មចក្រពលបានសកសាបានពិចារណាហើយឃើញសង្ខារទាំងឡាយនោះថាជាធម្មជាតិតែទីគឺសង្ខារទាំងឡាយនោះថាជាធម្មជាតិជាធម្មជាតិដល់សេចក្តីទុកដល់ចាស់ម៉ៃនោះបកគលនោះបានធ្វើឲ្យក្នុងធម៌ដល់អសាចិត្តតិចម្ដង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 រហូតដល់អាសវៈនឹងស្ដៅទៅដល់ហើយស្ដៅទៅតែទៅទីបំផុតអស់នៅតាមសម្ញាគេអស់នៅតាមសម្ញាចឹងបើរំលឹកនៅអវិជ្ជាឈ្មោះថាការរំលឹកទៅនៃសង្ខារបាររំលឹកនៅសង្ខារឈ្មោះថារំលឹកទៅនៃវិញ្ញាណបាររំលឹកទៅនៃវិញ្ញាណឈ្មោះថារំលឹកទៅនៃនាមនិងរូបនាមនិងរូបដែលថាថាបង្អោទៅកាន់ដូររូបនោះតែដល់ហើយថារូបនោះតែថាតទៅសេចក្តីអន្តរាយតទៅសេចក្តីវិញ្ញាណហើយតែវិញ្ញាណនឹងរូបអាយតែតែផ្លែឲ្យសង្ខារទៅទៅវិញ្ញាណធម្មធម៌តែមូលមិននឹងក៏ដែរចាប់ពីចុងរឹងមកអបណ្ណាកាផ្លាស់អតិបំផុតតដល់សេចក្តីវិលាអានឹងតបតែអបវិលាចូលតំរងតបវិលាឬឯតែបញ្ញាឬឯតែបំផំតារាអញ្ចឹងពេលសម័យណាតែយុគីបច្ចរគូជាបកគោនោះបានទៅរំលឹកនៅវិលាហើយរំលឹកវិលាឈ្មោះថារំលឹកតែនៃវិលាចាប់ពីលេខបកោនតែហើយសម័យណាតែរំលឹកតែវិលាហើយមូលថាការរំលឹកនៅសកលយតនៈ6មានផ្នែកមានទៀតទីទៀតមានទៀតចំណងដាក់កាយចិត្តចិត្តមួយទៀតនឹងគាត់តែរំលឹកអាហ្នឹងគាត់បើសិនជាចិត្តហ្នឹងវាមិនបង្អោទៅទេសកលយតនៈ6គាត់អត់ទទួលដែរផ្នែកក៏សម្រាប់នោះទេគាត់មិនឃើញដែរទីទៀតបើសិនជាបើស្ដាប់ទេគាត់អត់ឮដែរចំណងទៅថាទេមិនកាន់ខ្លាំងអាយុចាប់មកបានថាតែបាច់តែនេះតាមបើមិនទទួលខ្លួនរួចធ្វើមិនបានតែរួចអានេះមកបញ្ជាក់ទុកណាមកបញ្ជាក់មើលតាអត់ឃើញមកបញ្ជាក់ស្ដាប់តាបានវិលអញ្ចឹងបើរលត់នៅសាលាយតនៈនឹងហើយតែតែមិនដឹងឃើញទេតែជិះបាត់ទៅអញ្ចឹងការរលត់នៅសាលាយតនៈឈ្មោះថាការរលត់នៅអសត្វរូបអសត្វតែតផ្អល់ទៅផ្អល់ត្រីតន្ត្រីត្រូវអញ្ចឹងពណ៌ត្រូវតន្ត្រីត្រូវប៉ះស្អីមួយជាកើតតែក្នុងតណ្ណៈនោះតែក្នុងតណ្ណៈនោះតែជាពណ៌តែផ្ទៃគេជាពណ៌ត្រូវនៅរូបតែជាហ្នឹងជាពណ៌ត្រូវនៅសម្លេងចំណុចពីពណ៌ត្រូវនៅនៅខ្លាំងបើរំលងតណ្ណៈទៅវាអស់ហើយវាមានតែពណ៌ត្រូវនៅរូបវាមានតែពណ៌ត្រូវនៅខ្លាំងវាមានតែពណ៌ត្រូវនៅថោកថាតែថោកជារបស់ទៀតព្រោះរំលងអស់ហើយតែនាមរូបនោះហើយបើរំលងនៃផលសកលអហារតើវេទនាមានទៀតទេ
នៃនៃការគ្រឿងនៃការនៃការនឹងក្នុងតំបន់ជំនុំរបស់ហ្នឹងតែចប់ប្រជាអស់ហើយការដែលមិនជាប់មានតែថាលេខត្រូវចាណាលេខត្រូវចាមានលេខត្រូវចាវាលេខចប់ប្រជាហើយណាតែក្នុងវេទនានោះគូវេទនាតែអត្តសោក្នុងអារម្មណ៍វេទនាក៏រងក្នុងការចិត្តអណិកមានតប8ទៅទៀតណាមានតប8សុខក៏វេទនាតបកវេទនានឹងអតុកមេសកវេទនាចឹងវេទនាបីជាការក្នុងអាយតនៈ6សកវេទនៅក្នុងនឹងតបកវេទនៅក្នុងនោះអតុកមេសកវេទនៅក្នុងដែរនឹងវិការក្នុងវេទនារបស់លោកចឹងបើរំលត់ផស្សពណ៌ទៅលេខ4ហើយធ្វើមិនដឹងនៅវេទនានោះចឹងតតែរំលត់អានឹងហើយបានរំលត់នៅណាអស់មួយហើយអាចនិយាយទៅជាពវេទនាវាលែងហើយសុខសាយអារម្មណ៍ធម្មតាហើយនោះអាតមហាចិត្តិបัฒនាចិត្តិច្រកាគូរលត់ដែរព្រោះឯងព្រោះរលត់នៅវេទនារលត់នៅវេទនាអញ្ចឹងតមហាដែលចិត្តិត្រូវការចិត្តិបัฒនាការចង់បានហើយចិត្តយកផងឯងទៅចង់បានមិនមែនចង់បានទៅចង់បានណាល្អចង់បានអីផ្សេងផ្សេងទៀតមិនចង់បានទេយកចង់បានតែដុល្លារទៅការចង់បានផងចឹងអាការៈដែលត្រូវការគឺចង់បានពួកទុកទៅវិទ្យាគុកវិការទៅតាមអ្នកដែលត្រូវការពួកទៅដែរវាអត់ទៅណាក្រៅវិញ្ញាណដែលត្រូវការមិនទេគឺហើយបានទៅឲ្យរំលត់ទៅតមហាប្រទេសដែលកំណត់ដែលត្រូវការកម្មភពរូបភពអរូបភពការតំណាងរយៈតំណាងនឹងនេះរយៈតំណាងបើរំលត់អានឹងវាចាប់បាត់ទៅហើយតែអត់ដំណឹងរំលត់ទៅណាដល់ពេលរំលត់ទៅតំណាងហើយបាទវាគង់នឹងរំលត់ទៅចិត្តឯងប្រកាន់ធំនៅក្នុងអាយតនៈទាំងខាងក្នុងជាប់មួយអាយតនៈខាងក្រៅជាមួយរំលត់អស់ទៅហើយចិត្តឯងប្រកាន់នៅក្នុងបាត់ភពកម្មនៅក្នុងកលិសកម្មនេះស្ងាត់បាត់ចាក់នៅក្នុងសង្ខារបាត់ទៅហើយព្រោះជាទៅលោកអត្តកាព្រោះជាលោកហើយឧបាទានក៏ជាចិត្តបកកានដែរចិត្តគឺឧបាទានខាង5ដែរតែបកកានរួមថាជារបស់ខ្លួនវេទនាថាជារបស់ខ្លួនសញ្ញាថាជារបស់ខ្លួនសង្ខារវិញ្ញាណថាទុកទៅជារបស់ខ្លួនហើយឬតែជាជាតទៅក្នុងខាង5ដែរចិត្តពេលសម័យណាតែចិត្តបកកលនោះបានសិក្សាតាមកម្លាំងហើយរយហើយគឺតបចិត្តបណ្ដាបណ្ដាឧបាទានគឺចិត្តនៃប្រកាន់ហមសែតាមចិត្តបណ្ដោចិត្តបណ្ដោឃើញក៏ឃើញតែមានកលឹងតែឯងធម្មតាទៅតែលេងចប់ប្រាក់អត់មានក្នុងអារម្មណ៍ហើយពីមុនចប់ប្រាក់សោះចប់ប្រាក់ក៏ចប់សោះក៏តែមានឆ្នាំបានបើចិត្តគឺសោះខ្មៅទៅសบายចិត្តចប់តោះមានតែសบายចិត្តតែតែយកណាតែយើងចង់តែខំខាងណាព្រោះយើងបានបង្កើតបានកន្លែងនៅក្នុងផ្ទះនេះអានេះគឺលក្ខណៈតែម្ដងបាច់ពីណាគេបកអស់ប្រយ័ត្នតែសម្បត្តិគេអស់ប្រយ័ត្នអស់យ៉ាងណាតាមនេះកោសដែរអស់យ៉ាងណាតែមិនកើតបកកណ្ដាលកំពុងតែស្លាញ់សោះស្លាញ់កណ្ដាលកំពុងតែស្លាញ់កញ្ចក់គុំតែស្រួលទៅណាគុំចិត្តនេះឲ្យយ៉ាងខំមិនកើតទៅមិនចាក់ខ្វាយឡើយពេលសហាយណាទៅយូរបានកណ្ដាលទៅគាត់ម្ចាស់គ្រប់អង្គបានសិក្សាបានបាត់ទៅអានេះគឺខ້ອຍតែតែម្ដងបបាជាតិនៃប្រកាសខ្លួនហើយជារបស់ខ្លួនហើយអានេះព្រោះអញ្ចឹងបើរត់ទៅបបាទៀតហើយគុកតែជាបច្ច័យរបស់ប្រកាសទៅទេ
ៃជាតិក៏មានរលត់ដែរណាភពដែលជាបច្ច័យនៃជាតិក៏មានរលត់ដែរព្រោះភពនឹងវាជាបច្ច័យមួយសម្រាប់បង្កបង្កើតនៃជាតិទីតាំងកន្លែងបង្កើតជាតិបើរលត់នៅភពក៏រឹងតែជាតិមិនរលត់ចឹងតែជាតិនឹងរលត់ដែរព្រោះជាតិដែលជាបច្ច័យនៃការព្រះជារៀងមរណៈដែលសំដែលសឹកស្រួលគ្រប់គ្រងម្ដងនិងសេចក្ដីជាច្បាស់ចិត្តកំពុងការរបស់ជាតិចង់បំពេញប្រឡប់ហើយឬឯកជាតិមិនរត់ហើយជាតិក៏ត្រូវតាមសេចក្ដីសោកសេចក្ដីសឹកស្រួលគ្រប់គ្រងម្ដងនិងសេចក្ដីជាច្បាស់ចិត្តកំពុងវាអត់មានទេសេចក្ដីប្រកាន់មកនៅក្នុងភពនឹងទុកដូរជាអត់មានអញ្ចឹងសត្វមានបំពេញអញ្ចឹងលោកការព្រៀបគ្រប់ជាតោកំពុងតែមនុស្សជាទីបាសនាតែទឹកជាទីត្រង់ថាគុំជុំទីបញ្ញោអង្គបានឃើញនៅសង្ខារកណ្ដាលតែជាធម្មជាតិបែបនេះសង្ខារកណ្ដាលជាធម្មជាតិអោចុកអោចុកសំដែងសំយ៉ាងតោះតែឃើញទៅដឹងយោមកតោះតែឃើញទៅនឹងបើមានឃើញទៀតគុំមិនចាស់ហ្នឹងគុំអង្គគុំគ្នានឹងតែនិយាយនឹងឃើញផ្អល់ទៅចឹងហើយបានបាត់ថាអតិជាតិជាឫសគល់នៃសង្ខារចាំខ្ញុំទុំគុំតាមបកស្រាយអស់ហើយនៃសេចក្តីសុខែនៃវិបុលចិត្តគុំផងនេះខ្ញុំហើយនឹងធ្វើទឹកទៅជាប្រចាំប្រចាំទៅទៅទុំគុំខ្ញុំករណារីប្របនៃសូមជាសេចក្តីព្រះរាជការសម្បត្តិមុនគ្រាសាធុសាធុសាធុជាខាងនេះទៅវិញហើយព្រះនាមតាមបកស្រាយព្រះគឺថាបានទុស្សាល្អហើយយើងយកបានចូលចូលចិត្តដែរប៉ុណ្ណាដែលយ៉ាងផងចូលនឹងផលទូជាថានឹងទៅទៅគម្រើណាស់រើខាងណាស់ដែលប្រាយទូតែទូជាការមានន័យផ្សំសាទុំទៅនេះដែលក្នុងនៃសេចក្តីអត់ស្គាល់យ៉ាងតកណាត្រៃលោកវិជ្ជគុំត្រៃលះមើលអត់ឃើញទេដែលមើលអត់ឃើញទៅអត់ឃើញទេតកណាទៀងទាត់អាមត្តើមកទៀងគាត់ឃើញអនិច្ចំទុក្ខអនត្តាបង្កើតសេចក្តីប្រមាទបង្កើតសេចក្តីប្រមាទក្នុងវិថីជីវិតរបស់យើងចាំបានយកដាក់ការមកឲ្យយើងយកទៅពិការណាចាំត្រូវកាត់បង់សេចក្តីប្រមាទចេញហើយឃើញត្រៃលក្ខណ៍វិញមកលើលែងគុំត្រៃលក្ខណ៍ហើយចាំលែងគុំត្រៃលក្ខណ៍ហើយពិការណាគ្រប់គ្រប់គ្នាទាំងគ្រប់វិញទាំងអស់ជាកម្មណាហើយយ៉ាងទៅសេចក្តីអត្រង់នៅក្នុងសតានរបស់យើងចេញទៅត្រូវការនៅក្នុងកាហើយត្រូវចាត់ដឹងចាប់យកនៅសេចក្តីល្អឡើងវិញអានេះត្រៃលក្ខណ៍មានផ្លូវវិញមានសង្ឃឹមវិញហ៎ទៅត្រៃលក្ខណ៍ហ្នឹងទៅគុណតាត្រៃលោកវិញទេបងល្អព្រះអង្គវាប្រាប់ប្រាប់ឯកតកម្មនឹងប្រាទៅក៏ប៉ុន្តែលោកប្រមាទលើស្មារតីប្រមាទលើសតិព្រះយកសតិនឹងមកចោលយកសតិនឹងមករលឹកការបាញ់នឹងបាញ់តែជារបស់នេះបាញ់តែសម្បូរមកជួបាយហើយយើងរស់នៅបច្ចុប្បន្ននឹងឲ្យស្រួលកាយតែប៉ុណ្្នឹងទេក៏ប៉ុន្តែរបស់នឹងយកទៅបានទេជួយបានទេឆ្លងនិយាយទៅចាំត្រៃលះឲ្យទៅដល់ប្រតិភិនមិនដល់ទេរបស់អង្គនោះខ្លងបានតែឯខ្លះបានតែលេបានតែស្ទឹកបានតែសមុទ្រ
ើទៅបាល់ឆ្លងអញ្ចឹងបានទៅក៏ប៉ុណ្ណឹងនៅក្នុងលោកីយ៍អញ្ចឹងក៏ប៉ុន្តែឆ្លងបន្តដាក់ក្នុងវត្តរៈធម៌ឆ្លងឲ្យផុតពីវត្តសង្សារនេះកាមលោករូបលោកអរូបលោកឆ្លងអាផុតអញ្ចឹងវាអត់ផុតទេតែអញ្ចឹងយើងនិយាយបើត្រៃលក្ខណៈទៅចារណាកលបំនឹងវត្តឆ្លងបច្ចុប្បន្ននេះអរិយកាយស្រួយតបណ្ដឹងទេតបណ្ដឹងអ្វីដែលសំខាន់យើងប្រែខ្លាយរបស់វត្តពោតតបណ្ដឹងសំដរៈតបណ្ដឹងឲ្យទៅជារបស់មានតម្លៃមានខ្លឹមសារជាបញ្ញានិតិជាកំណត់ទ្រព្យជាបុលវិញដែលអាចផងឲ្យយើងរួចផុតពីសង្ខារហើយរួចផុតពីអវិជ្ជាណាកណ្ដាលយើងឆ្លងតាមរយៈកុសលផ្នែកទានកុសលផ្នែកសោតតាមវិការពីមនេតកសោបកនិស័យនេះទៅវាខិតរកការជីកឬគល់រំលើកចោលនៅអវិជ្ជាហ្នឹងតែវាទុកក្រឹមចិត្តរបស់យើងមិនឲ្យចូលវិស័យតែផ្អកមិនឲ្យចូលពីចំណាយនៃសច្ចៈផ្អកមិនឲ្យចូលពីទុកសច្ចៈសមុទ្រយៈសច្ចៈឬរូបសច្ចៈយៈសច្ចៈតែស្គមរំលឹកហ្នឹងណាបបនិស័យទៅជិះរំលឹកបាទបើគ្មានកបនិស័យគ្មានការសន្សំរឿងកុសលទាំងអស់នេះទេអត់សង្ឃឹមថាជិះអវិជ្ជានឹងបានទេអត់សង្ឃឹមទេហើយចឹងយើងធ្វើឲ្យសង្ឃឹមជាអប្រងការត្រៃលោកកូនត្រៃលះចឹងយើងនោះបដោកូនបដោខ្លួនដល់បន្តត្រៃលោកទៅកុំឲ្យទៅបន្តអាចលើកសំរាមក្នុងនេះលើកត្រៃលះលើកសេចក្តីល្អលោកអានិកាទុកខានអនត្តាទឹកពិចារណាពីតម្លៃជីវិតរបស់ខ្លួនហើយកំពុងតែជួបប្រទះលោកពិចារណាទៅលើខណ្ឌទាំងទាំងតែបដៃគ្លៀងពេលណាលោកអង្គនេះកុំឲ្យលោកទឹកហើយបើយើងមិនដឹកយកសតិមកយកសតិហ្នឹងមកធ្វើជាម្ចាស់សតិហ្នឹងម្ចាស់ចិត្តម្ចាស់បង្កើតមានប្រដាប់បាក់កើតមានប្រដាប់ត្រូវទៅវិញបានកើតមានហើយទៅចោលបំភ្លេចចោលទៅទៅធ្វើប៉ុនបំភ្លេចបាបតតែព្រះពុទ្ធមានបានទេព្រោះគាត់ដល់ទៅបានហើយអញ្ចឹងពហុចោលទៅចាប់ទៅយកប្រសាវិញអានេះតែយ៉ាងនេះមានសង្ឃឹមនឹងមានទៅមុខទៀតមានសង្ឃឹមហ្នឹងក៏ទៅមុខហ្នឹងមានរបបនិស័យដើម្បីឲ្យត្រៃយៈវិធួនហើយវិធួនហ្នឹងសង្ឃឹមមកទេគាត់កាប់ទៅរំសត្វខិតតែចិត្តទឹកមកចិត្តហ្នឹងបើបានទៅអញ្ចឹងយល់គាត់ណាយល់ត្រៃយកគោត្រៃលះកម្មញ៉ាំមកគោទៅហ្នឹងសំសារចាក់វល់ទៅដល់ចាក់ក្រាស់ចាក់ក្រាស់កន្លែងចាក់ក្រាស់សំក្រាស់ភាសាណាចាក់ចាក់និងចាក់ក្រាស់ទៅតាមកំដល់ទៅវល់ក្នុងសំសារហ្នឹងវល់បន្តនេះបន្តទៅទៀតបន្តទៅទៀតបើចឹងយើងបបល់អាកំនឹងឲ្យដល់មើលណាយើងទៅបបល់មានណាស់ណាបបល់ហ្នឹងចាក់តាមជាស្មារតីបបល់ឲ្យយើងយើងទៅបបល់ទៅណាមកបានប្រយ័ត្នទៅទៅតាមអាត្មាអរេយើងក៏បានដែរអញ្ចឹងគិតថានៅបកការវិធហើយទូនេះអញ្ចឹងណាបើណាស់ដល់ការវិធត្រូវបញ្ចប់ព្រះទេសនាសង្ឃាគិលាក្រែ3ប៉ុណ្ណេះចោលព្រមឯវិធអញ្ចឹងចាប់ពី2ម៉ោងមកពី2ហើយអញ្ចឹងគិតថាដល់ការសលៀកបញ្ចប់អញ្ចឹងឲ្យព្រះពុទ្ធទទួលតែការអត់ទៅដល់តែចិត្តសូមឲ្យព្រះមិត្តថែតាមគួរព្រះអង្គ
េតាស្វាធាយនៅទីថាព្រះអង្គធម្មដល់ថ្ងៃសង្ខែតាមបបែបរងដូចតទៅសូមឲ្យព្រះអង្គមានព្រះសុខភាពល្អប្រជុំយូរយូរ
នឹងឯកតំលោកវិទ្យាយោសប្បរៈក៏ប្រៃទាំងអស់ឲ្យបានសុខបានសុខានតាមពីបច្ចុប្បន្នរហូតដល់បានសម្រាប់នឹងផលរួចផុតហើយបើមិនបានតោសទានទេកាលពីឥឡូវនេះកាលពីណាណាឲ្យបានសុខភាពល្អណាកុំឲ្យមានរោគទៀតទៀតហើយអាយុនឹងបានវែងជាង100អីកុំឲ្យឈឺសោះបាទបាន120អីឲ្យដល់ក្មេងជ័យដូច16អញ្ចឹងបាទតាមហើយក៏មិនបាច់ខែត្រែងម្សៅទេល្អរងធម្មជាតិណាបាទបាទអាយុវណ្ណៈសុខៈនិងបលិសម្បត្តិទាំង3មនុស្សទាំងតាមព្រះនិព្វានតំណាងរបស់បានអពុណាសូមបានសម្រាប់ដូចសេចក្តីប្រាថ្នាអញ្ញាណសង្ឃិពេញសម្មតាពធទេសនាបែបសង្ឃេយលាព្រះ3សន្និមត្តញ្ញោដោយប្រខែបែបផ្លៃប៉ុណ្ណេះឯទេវ័ងសា